បើសិនជាយើងមិនការពារពីពេលនេះទៅ10ឆ្នាំក្រោយឬក៏5ឆ្នាំក្រោយយើងអាចប្រឈមនឹងបញ្ហាទាំងបេះដូងស្លាប់មួយជំងឺខ្លួនឬក៏ឡើងសម្ពាធឈាមហ្នឹងហើយដូច្នេះនេះខ្ញុំនិយាយនេះមិនមែននិយាយបន្លាចបងប្អូនទេណាអានេះគឺជាអវិជ្ជាសាស្ត្រពិតគឺថាមួយបូកនឹងមួយត្រូវតែ2ដូច្នេះតាមរយៈនៃការយកដឹងរបស់យើងយើងកាត់បន្ថយហើយយើងបំលំហាត់ប្រានហើយយើងជៀសវាងនៅចំណីអាហារណាដែលវាប៉ះពាល់ធ្វើឲ្យកូលេស្តេរ៉ុលកើនឡើងដូច្នេះយើងសាកដូច្នេះនៅស្រុកនេះ3ខែយើងទៅសាកម្ដង3ខែយើងទៅពិនិត្យម្ដងដើម្បីធ្វើការតាមដានរាងកាយរបស់យើងកាលណាយើងជក់បរិយចូលទៅអាចិតនៅគុតិននឹងវាចូលច្រើនទៅក្នុងឈាមយើងនឹងវាធ្វើឲ្យវាស្ទះនៅក្នុងសរសៃឈាមរបស់យើងនឹងរបួសហ្នឹងហើយតែធ្វើឲ្យសរសៃឈាមរបស់យើងនឹងវាមិនអាចបញ្ជូនឈាមទៅចិញ្ចឹមនៅតាមកោសិកាដែលនៅតំបន់ឆ្ងាយតើយើងគួរតែអនុវត្តធ្វើយ៉ាងម៉េចដើម្បីធ្វើការតាមដានរក្សាសុខភាពរបស់យើងតាមរយៈនៃការរស់នៅរាល់ថ្ងៃជារបវិធីសាមញ្ញៗដើម្បីបងប្អូនងាយស្រួលក្នុងការអនុវត្តហ្នឹងហើយដូច្នេះក្នុងរាត្រីនេះខ្ញុំលើកយកនៅប្រធានបទ3ដាច់ដライពីគ្នាប៉ុន្តែទាំង3នេះគឺសុទ្ធតែជាគិតកលលក្ខមុខដូចគ្នាគឺថាប្រឈមធ្វើឲ្យយើងនឹងគ្រោះថ្នាក់ជាទីបំផុតដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងមានការយល់ដឹងអំពីបញ្ហានៃជំងឺទាំងដ៏ស្ងាត់ស្ងៀមទាំង3ហ្នឹងគឺទី1ខ្ញុំសូមលើកយកអំពីថាកូលេស្តេរ៉ុលតើយើងគួរតែកូលេស្តេរ៉ុលគ្រប់គ្រងកូលេស្តេរ៉ុលតាមរបៀបវិធីណាដើម្បីឲ្យរាងកាយរបស់យើងមានសុខភាពល្អការគ្រប់គ្រងកូលេស្តេរ៉ុលបើយើងនិយាយទៅដូចជាស្រួលប៉ុន្តែការអនុវត្តគឺពិបាកប៉ុន្តែបើសិនជាយើងយល់ឲ្យច្បាស់គឺជាងាយស្រួលមកជាទីបំផុតយើងគ្រាន់តែមានការស្វែងមានចំណេះដឹងក្នុងរាងកាយរបស់យើងក្នុងខួរក្បាលរបស់យើងយើងអាចនឹងអនុវត្តដោយអូតូម៉ាទិកទី1គឺថាតើយើងគួរតែគ្រប់គ្រងនៅកូលេស្តេរ៉ុលតាមវិធីណាហ្នឹងហើយដើម្បីឲ្យកូលេស្តេរ៉ុលនៅលើរាងកាយរបស់យើងហ្នឹងគឺថាវាសមល្មមហើយពោពេញទៅដោយសុខភាពល្អទី2ការគ្រប់គ្រងជាតិស្ករនៅក្នុងរាងកាយរបស់យើងតើយើងគួរតែធ្វើយ៉ាងម៉េចដើម្បីរក្សាជាតិស្កររបស់រាងកាយរបស់យើងនឹងឲ្យវានៅកម្រិតមធ្យមធម្មតាដើម្បីរក្សានៅសុខភាពរបស់យើងជៀសវាងនឹងការកើតអាចជំងឺគេថាទឹកនោមផ្អែមហ្នឹងហើយដូច្នេះទី2ហ្នឹងគឺរបៀបក្នុងការគ្រប់គ្រងជាតិស្ករហ្នឹងហើយចំណែកទី3គឺថាខ្ញុំនឹងលើកយកអំពីបញ្ហាថាយើងគួរតែថែរក្សាសុខភាពថ្លើមរបស់យើងនឹងតាមវិធីណាដើម្បីឲ្យថ្លើមរបស់យើងនឹងមានសុខភាពល្អយើងតែងតែដឹងហើយថ្លើមគឺជាផ្នែកមួយនៃគ្រឿងខ្លាំងរបស់មនុស្សយើងនឹងគឺថាមានតួនាទីធំធេងណាស់គឺថាប្រៀបបានដូចជាមេដាដៃ100អញ្ចឹងប៉ុន្តែមនុស្សលោកយើងទាំងអស់គ្នាយើងតែងតែមើលរំលងដូច្នេះខ្ញុំក្នុងរាត្រីនេះខ្ញុំក៏លើកយកនៅបញ្ហាថាតើយើងគួរតែធ្វើយ៉ាងម៉េចដើម្បីរក្សាផ្លើមរបស់យើងនឹងឲ្យមានផាសុខភាពឲ្យមានសុខភាពល្អហ្នឹងហើយដូច្នេះខ្ញុំសង្ឃឹមថា3ប្រធានបទនេះបងប្អូនគិតមើលគឺពោពេញទៅដោយគេហៅថាគិតកលលក្ខមុខដែលខ្ញុំសូមនិយាយថាជាគិតកលលក្ខមុខហ្នឹងគឺថាដោយស្ងាត់ស្ងៀមជាទីបំផុតឧទាហរណ៍ឥឡូវយើងនិយាយអំពីcholesterol បើសិនជាបងប្អូនញ៉ាំខ្លាញ់ជ្រូកមួយក្នុងមួយថ្ងៃហ្នឹង2គីឡូ3គីឡូក៏មិនធ្វើឲ្យបងប្អូនហ្នឹងឈឺក្បាលវិលមុខនៅក្នុងថ្ងៃហ្នឹងដែរប៉ុន្តែរយៈពេលវែងដូច្នេះអានេះវាតាក់ទងទៅនឹងរឿងដែលគេថាវាមិនប្រតិកម្មភ្លាមភ្លាមមកឲ្យរាងកាយរបស់យើងចាប់អារម្មណ៍ដល់ហ្នឹងហើយដែលជាដើមជំដែលធ្វើឲ្យយើងហ្នឹងធ្លាក់ទៅក្នុងគេថាអន្ទាក់មួយ
នៃជំងឺរ៉ាំរ៉ៃដែលយើងអត់ដឹងអត់ដឹងអត់បានចាប់អារម្មណ៍នឹងយើងអាងតែពេលដែលយើងទទួលទានដោយពុះពេញទៅដោយមិនមានសុខភាពហើយពុះពេញទៅខ្លាញ់ហើយយើងនៅតែមានអារម្មណ៍ថាឆ្ងាញ់ហើយមានកម្លាំងហើយអត់មានឃើញស្អីដូច្នេះជំការទៅថែមទាំងអត់ជឿទៅនឹងវិជ្ជបណ្ឌិតទៀតអានឹងហើយដែលជាដើមចមដែលធ្វើឲ្យយើងនឹងងាយនឹងកើតនឹងជំងឺអូខេអញ្ចឹងខ្ញុំក៏សូមចាប់ផ្ដើមលើកយកប្រធានបទទី1អំពីថាតើយើងគួរគ្រប់គ្រង cholesterol តាមវិធីណាដើម្បីឲ្យមានប្រសិទ្ធភាពឲ្យមានសុខភាពល្អហ្នឹងណាខ្ញុំមុននឹងចាប់ផ្ដើមខ្ញុំក៏សូមនាំបងប្អូនស្វែងយល់អំពីថាតើ cholesterol ហ្នឹងគឺជាស្អីហើយ cholesterol ហ្នឹងវាយ៉ាងម៉េចបានជាវាមិនល្អសម្រាប់រាងកាយរបស់យើងបងប្អូនមួយចំនួនក៏តែងតែយល់ច្រឡំថា cholesterol គឺជាប្រភេទខ្លាញ់ដែលមិនល្អធ្វើឲ្យយើងឈឺត្រូវបានតែមួយចំណុចតែប៉ុន្តែធាតុពិត cholesterol គឺរាងកាយរបស់យើងគឺត្រូវការចាំបាច់ជាទីបំផុតបើសិនជារាងកាយរបស់យើងអត់មាន cholesterol អត់មានជាតិខ្លាញ់នឹងទេអាហ្នឹងរាងកាយរបស់យើងហ្នឹងគឺថា error គ្រប់បែបយ៉ាងទាំងអស់ពីព្រោះថារាងកាយរបស់យើងពិតជាត្រូវការនៅជាតិខ្លាញ់នឹងខ្លាំងមែនទែនប៉ុន្តែនៅក្នុងកម្រិតមួយដែលហៅថារាងកាយរបស់យើងគ្រប់គ្រងល្មមក្នុងការប្រើប្រាស់ក្នុងការរាងកាយរបស់យើងហ្នឹងហើយបើសិនជាយើងមិនមានការយល់ដឹងអំពីបញ្ហាការគ្រប់គ្រងជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងទេយើងនឹងងាយនឹងធ្លាក់ទៅនៅជំងឺនឹងហើយហ្នឹងហើយដូច្នេះ cholesterol គឺជាប្រភេទខ្លាញ់ដែលតាមរយៈចំណីអាហាររបស់យើងនឹងញ៉ាំចូលទៅគឺថាវាចេញមកពីរប្រភេទពីរប្រភពប្រភពទី1គឺវាមានប្រភពចេញពីម្ហូបអាហារតាមរយៈនៃការហូបម្ហូបចំណីអាហាររបស់យើងរាល់ថ្ងៃនឹងទី2តាមរយៈថ្លើមរបស់យើងជាអ្នកបង្កើតឡើងថ្លើមគឺមានតួនាទីសម្រាប់បំលែងជាតិស្ករឲ្យទៅជាខ្លាញ់នឹងហើយដែលជា cholesterol ដូច្នេះប្រភពរបស់វាមានពីរប្រភេទហើយសួរថាតើ cholesterol ហ្នឹងល្អឬក៏អាក្រក់ហើយ cholesterol វាមានប្រមាណប្រភេទ cholesterol ហ្នឹងប្រភេទណាដែលល្អប្រភេទណាដែលមិនល្អខ្ញុំសូមឆ្លើយនៅចម្លើយនេះគឺថា cholesterol គ្រប់ cholesterol ទាំងអស់សុទ្ធតែ cholesterol ល្អទាំងអស់ប៉ុន្តែបើសិនជារាងកាយរបស់យើងប្រើមិនអស់វានៅសល់អានឹងហើយដែលជាដើមជាប់ធ្វើឲ្យគ្រោះថ្នាក់ដល់យើងតែប៉ុណ្ណឹងប៉ុន្តែបើសិនជាក្នុង cholesterol ទាំងប្រមាណប្រភេទហ្នឹងបើសិនជាយើងខ្វះប្រភេទមួយណាក៏ធ្វើឲ្យរាងកាយរបស់យើងមានបញ្ហាប្រឈមនឹងជំងឺដែរដូច្នេះខ្ញុំសូមប្រាប់ថាឲ្យបងប្អូនយល់ថា cholesterol ទាំងអស់គឺសុទ្ធតែ cholesterol ល្អទាំងអស់ប៉ុន្តែដោយសាររាងកាយរបស់យើងcholesterol មួយចំនួនខ្ញុំនឹងបកស្រាយមួយមួយមួយឲ្យបងប្អូនដឹងថាតើមួយណាវាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហ្នឹងហើយដូច្នេះខ្ញុំគ្រាន់តែចង់ប្រាប់ថា cholesterol ទាំងអស់គឺបងប្អូនគួរតែយល់ថាជាប្រភេទ cholesterol ល្អប៉ុន្តែក្នុងកម្រិតមួយគឺសមល្មមសម្រាប់រាងកាយរបស់យើងប្រើប្រាស់ហ្នឹងហើយដូច្នេះ cholesterol ទី1គេច្រើនតែហៅHDL HDL ហ្នឹងយើងច្រើនតែថា cholesterol ប្រភេទល្អណាLDL ជាប្រភេទ cholesterol មិនល្អ triglyceride ហ្នឹងជាប្រភេទ cholesterol ដែលធ្វើងាយនឹងធ្វើឲ្យយើងហ្នឹងកាំងបេះដូងជំងឺមានជំងឺគ្រប់ប្រភេទប៉ុន្តែសូមបងប្អូនយល់អញ្ចេះរាងកាយរបស់យើង cholesterol នីមួយនីមួយវាមានតួនាទីផ្សេងផ្សេងគ្នាហ្នឹងហើយឥឡូវខ្ញុំគ្រាន់តែសូមលើកយកអំពី
LDL ដែលយើងតែងទាំងអស់គ្នាហ្នឹងយើងតែងតែលឺវិជ្ជមន្តនិយាយថាប្រភេទ LDL ហ្នឹងជាប្រភេទ cholesterol ដែលមិនល្អតែធ្វើងាយឲ្យយើងមានជំងឺតាមពិត cholesterol LDL ហ្នឹងគឺមានគឺរាងកាយរបស់យើងហ្នឹងមានតម្រូវការត្រូវការ LDL ខ្លាំងណាស់ដើម្បីយកមកទ្រទ្រង់រាងកាយរបស់យើងគឺទី1ធ្វើឲ្យយើងវាជួយបង្កើតនៅគេថាទឹកប្រមាត់របស់យើងហ្នឹង LDL ហ្នឹងវាជួយធ្វើឲ្យថ្លើមរបស់យើងហ្នឹងវាបង្កើតមានអាកូលេស្តេរ៉ុលប្រភេទ LDL ហ្នឹងវាបង្កើតទឹកប្រមាត់ដើម្បីជួយឲ្យយើងរំលាយអាហារទី2វាអាចជួយនៅក្រពេញអរម៉ូននៅក្នុងរាងកាយរបស់យើងប៉ុន្តែបើសិនជារាងកាយរបស់យើងហ្នឹងអត់មានកូលេស្តេរ៉ុលប្រភេទ LDL ហ្នឹងគឺធ្វើឲ្យទឹកប្រមាត់របស់យើងអត់គ្រប់អរម៉ូនរបស់រាងកាយរបស់យើងហ្នឹងធ្វើការអត់បានល្អដោយសារអរម៉ូនរបស់យើងហ្នឹងជាពិសេសគឺអរម៉ូនបន្តពូជរបស់ស្ត្រីរបស់បុរសយើងហ្នឹងគឺត្រូវការប្រភេទ LDL ហ្នឹងប៉ុន្តែក្នុងកម្រិតមួយគឺសមល្មមកុំឲ្យវាលើសកាលណាវាលើសវានឹងនៅឯណាវាលើសវានឹងនៅក្នុងកកនៅក្នុងឈាមរបស់យើងហ្នឹងហើយដូច្នេះទឹកប្រមាត់ជាមួយនឹងវាជួយបង្កើនទឹកប្រមាត់ជួយបង្កើននៅអរម៉ូនរាងកាយរបស់យើងហ្នឹងឲ្យយើងមានប្រព័ន្ធបន្តពូជរបស់ល្អឬក៏វាមានគេហៅថាផ្លូវភេទរបស់យើងហ្នឹងមានកម្លាំងខ្លាំងហ្នឹងហើយវាបង្កើននៅអរម៉ូនបានល្អសម្រាប់ភេទហ្នឹងហើយហើយជាមួយអង្គមូលផ្សេងៗទៀតប៉ុន្តែខ្ញុំគ្រាន់តែលើកប៉ុណ្ណឹងជូនបងប្អូនហើយមួយទៀត LDL ហ្នឹងក៏វាមានតួនាទីសម្រាប់ដឹកជញ្ជូននៅវីតាមីន D ដែលត្រូវការរាងកាយរបស់យើងហ្នឹងវីតាមីន D វាជ្រាបចូលមករាងកាយរបស់យើងបានចូលទៅហ្នឹងវាដោយសារយើងមានជាតិខ្លាញ់ហ្នឹងដែលជាអ្នកដឹកជញ្ជូនវាមកហ្នឹងហើយដូច្នេះប្រភេទហ្នឹងគឺសារល្អប៉ុន្តែនៅពេលដែលវាមានចំនួនច្រើនរាងកាយរបស់យើងពេលដែលយើងញ៉ាំចូលច្រើនវាលើសពីបរិមាណដែលរាងកាយយើងត្រូវការវាទៅឯណាវានឹងកកនៅក្នុងសរសៃក្នុងឈាមរបស់យើងហ្នឹងហើយ LDL នឹងហើយដែលវាកាលណារាងកាយរបស់យើងប្រើមិនអស់វានៅសល់ក្នុងឈាមហ្នឹងហើយកាលណាសល់ក្នុងឈាមវាទៅឯណានៅវានឹងកកនៅតាមសរសៃឈាមរបស់យើងហ្នឹងអាហ្នឹងខ្ញុំគ្រាន់តែប្រាប់ថាប្រភេទ LDL គឺវាអញ្ចឹងហ្នឹងហើយវាជាប្រភេទមួយដែលរាងកាយរបស់យើងត្រូវការជាទីបំផុតដោយអត់មិនបានហ្នឹងហើយប៉ុន្តែបើសិនជាវាច្រើនវានឹងកកនៅក្នុងឈាមរបស់យើងហ្នឹងវាអាចធ្វើឲ្យយើងស្ទះនៅសរសៃឈាមហ្នឹងហើយអានេះចំពោះ LDL ចំពោះ HDL ហ្នឹងគឺជាប្រភេទយ៉ាងម៉េចជាប្រភេទ cholesterol ដែលគេហៅយើងច្រើនតែនិយាយថាជា cholesterol ល្អហ្នឹងហើយ cholesterol ល្អដោយសារអី HDL ហ្នឹងបើយើងភាពប្រៀបធៀបទៅប្រៀបបានដូចជាអ្នកធ្វើអនាម័យអញ្ចឹង HDL ហ្នឹងគឺជាប្រភេទដែល cholesterol ដែលវាមានបរិមាណរបស់វាហ្នឹងគឺថាវាតូចហើយជាមួយនឹងវាមានតួនាទីរបស់វាសម្រាប់ដឹកជញ្ជូនពំនាំយកខ្លាញ់អាក្រក់ដែលយើងនិយាយថាខ្លាញ់អាក្រក់តាមពិតវាមិនអាក្រក់ដែល LDL ហ្នឹងដែលវានៅសល់ក្នុងរាងកាយរបស់យើងនៅតាមសរសៃឈាមហ្នឹងវានឹងទៅទាញយកដើម្បីបញ្ជូនមកថ្លើមដើម្បីឲ្យថ្លើមយើងនឹងធ្វើការបំលែងបញ្ចេញចេញមកខាងក្រៅហ្នឹងហើយដូច្នេះតួនាទីរបស់ HDL ហ្នឹងគឺថាវាបើស្អីយើងនិយាយឲ្យវាស្រួលស្ដាប់ទៅវាប្រាប់ប្រៀបបានដូចជាអ្នកធ្វើអនាម័យនៅក្នុងបំពង់លូមួយអញ្ចឹងវាជាអ្នកទៅឈូសវាអ្នកទៅដឹកនាំពំយកនៅប្រភេទLDL cholesterol ដែលមិនល្អដែលយើងញ៉ាំចូលទៅហ្នឹងហើយដូច្នេះ
បងប្អូនយល់ហើយណា LDL ក៏វាល្អ HDL ក៏វាល្អប៉ុន្តែ LDL ហ្នឹងបើសិនជាវាច្រើនពេកវានឹងសល់នៅរាងកាយរបស់យើងហើយគប់ជួនដែលយើងញ៉ាំនៅចំណីអាហារដែលមិនសូវមានប្រភេទដែល cholesterol ដែលហៅថា HDL ហ្នឹងច្រើនធ្វើឲ្យរាងកាយរបស់យើងហ្នឹងវា LDL ហ្នឹងវាខ្លាញ់អាក្រក់ហ្នឹងវាកកនៅក្នុងសរសៃឈាមរបស់យើងហ្នឹងហើយឥឡូវខ្ញុំជួនដឹកនាំបងប្អូនឲ្យយល់អំពីអ្វីទៅហៅថា triglyceride ហ្នឹងប្រភេទ cholesterol ប្រភេទហ្នឹងគឺជាប្រភេទអីហ្នឹងក៏ជាcholesterol មួយដែលយើងពេលដែលយើងទៅពិនិត្យបើសិនជាឃើញប្រភេទនឹងច្រើនយើងតែងតែវិជ្ជបណ្ឌិតតែងតែប្រកាសអសន្នហើយយើងតែងតែខ្លាចណា triglyceride ហ្នឹងប៉ុន្តែ triglyceride រាងកាយរបស់យើងវាត្រូវការអរម៉ូនហ្នឹងវាមានតួនាទីសម្រាប់ទៅបង្កើតនៅគេហៅថាកោសិកាស្រោមនៃកោសិកានៅរាងកាយរបស់យើងហ្នឹងដូច្នេះវាមានតួនាទីអាកូលេស្តេរ៉ុលទាំងអស់ហ្នឹងសុទ្ធតែមានផលប្រយោជន៍សម្រាប់រាងកាយរបស់យើងទាំងអស់ប៉ុន្តែវាមានតួនាទីផ្សេងៗគ្នាប៉ុន្តែបើរាងកាយដូចគ្នាជាមួយ LDL ហ្នឹងបើសិនជាវាមានច្រើនចំនួនច្រើនវានៅឯណាវានឹងងាយនឹងកកស្ទះនៅក្នុងឈាមរបស់យើងក្នុងសរសៃឈាមរបស់យើងហើយ triglyceride ហ្នឹងវាកាលណាដែលវាមានចំនួនច្រើននៅក្នុងសរសៃឈាមរបស់យើងវាធ្វើឲ្យកម្រាស់នៃសរសៃឈាមរបស់យើងហ្នឹងវាក្រាស់ទី1ទី2វាធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវាបាត់នៅជាតិគេហៅថារំងើតនៃសរសៃឈាមធម្មតាសរសៃឈាមរបស់យើងហ្នឹងវា flexible វាមានរំងើតដូចកៅស៊ូអញ្ចឹងណាយើងទាញទៅវារីកអញ្ចឹងពេលដែលបេះដូងយើងដែលវាច្បាច់ឈាមបញ្ជូនមករាងកាយហ្នឹងដូច្នេះសរសៃឈាមរបស់យើងវារីកដើម្បីឲ្យឈាមហ្នឹងធ្វើដំណើរធ្វើចលនាទៅបានស្រួលប៉ុន្តែបើកាលណា triglyceride នឹងវាមានច្រើនធ្វើឲ្យជញ្ជាំងនៃសរសៃឈាមរបស់យើងនឹងវាក្រាស់ទី1ទី2ធ្វើឲ្យវាបាត់នៅភាពរំយឹតនៃសរសៃឈាមរបស់យើងនឹងអានឹងហើយដែលជាដើមជន់ធ្វើឲ្យយើងនឹងងាយនឹងទៅជាជំងឺកាតាលើសសម្ពាធឈាមទី1ទី2ធ្វើឲ្យវាងាយនឹងស្ទះសរសៃឈាមហើយបើសិនជាស្ទះនៅកន្លែងដែលវាសំខាន់ដូចជានៅបេះដូងធ្វើឲ្យយើងនឹងមានជំងឺការតកាំងបេះដូងបើសិនជាវាស្ទះនៅលើខួរក្បាលរបស់យើងនឹងធ្វើឲ្យយើងមានជំងឺដាច់សរសៃឈាមឬក៏ស្ទះសរសៃឈាមខួរក្បាលធ្វើឲ្យយើងស្លាប់មួយចម្រៀងខ្លួនឬក៏ធ្វើឲ្យបែកសរសៃឈាមខួរក្បាលអាហ្នឹងគឺដោយសារប្រភេទហ្នឹងប្រភេទ triglyceride អាហ្នឹងជាមួយនឹង LDL ហ្នឹងដូច្នេះបើសិនជាវាស្ទះនៅតាមជើងអ្នកជំងឺមួយចំនួនមានច្រើនណាស់វិជ្ជបណ្ឌិតក៏ពិបាកនឹងក្នុងការធ្វើសេចក្តីសន្និដ្ឋាននៃមុខជំងឺនោះដែរគឺគេហៅថាស្ទះសរសៃឈាមនៅតាមតំបន់ផ្នែកខាងក្រោមដូចជាយើងសឹកសឹកស្រាប់តែយើងដើរដើរអញ្ចឹងយើងឈឺជើងផ្នែកខាងក្រោមប៉ុន្តែយើងមើលទៅសម្លាក់អត់មានរលាកអីទាំងអស់ប៉ុន្តែដោយសារអីដោយសារសរសៃឈាមរបស់យើងនោះវាស្ទះដោយសារអីប្រភេទខ្លាញ់នឹងវាច្រើននៅក្នុងនោះធ្វើឲ្យសរសៃឈាមរបស់យើងនោះវាស្ទះសរសៃឈាមនៅផ្នែកខាងក្រោមនោះធ្វើឲ្យជំងឺកើតទៅវាស្ទះឈាមហ្នឹងគឺធ្វើឲ្យយើងឈឺឈឺទៅដល់ពេលយើងទៅព្យាបាលជំងឺតែយើងទៅរកថ្នាំប្រើថ្នាំសរសៃថ្នាំអីហ្នឹងគឺផ្ដេសផ្ដាស់ហ្នឹងគឺថាវាមកយកសាំងចាក់ទៅលើភ្លើងថែមទៀតដូច្នេះអាហ្នឹងក៏ជាដើមចំដែរដូច្នេះបងប្អូនយល់ណាប្រភេទ cholesterol ហ្នឹងវាប្រភេទទាំងអស់ហ្នឹងគឺសុទ្ធតែមានគុណសម្បត្តិរបស់វាទាំងអស់ប៉ុន្តែវាមានគុណវិបត្តិនៅពេលណាដែលវាមានច្រើនលើសបរិមាណដែលរាងកាយរបស់យើងត្រូវការហ្នឹងហើយដូច្នេះ
យើងសួរថាចុះតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថារាងកាយរបស់យើងមានកូលេស្តេរ៉ុលប្រមាណដើម្បីឲ្យវាល្អហើយជាមួយនឹងយើងតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យយើងមានកូលេស្តេរ៉ុលប្រភេទល្អដូចគេហៅថា HDL នឹងបានច្រើនដើម្បីវាជួយធ្វើអនាម័យជួយបោសសម្អាតនៅសរសៃឈាមរបស់យើងអាហ្នឹងគឺជាប្រធានបទយប់ហ្នឹងខ្ញុំនឹងចាប់ផ្ដើមនិយាយរាយរាប់ជូនបងប្អូនដើម្បីបងប្អូនមានការយល់ដឹងអំពីបញ្ហាហ្នឹងហើយយើងអនុវត្តក្នុងការរស់នៅរបស់យើងរាល់ថ្ងៃហ្នឹងដូច្នេះសួរថាប្រភេទខ្លាញ់ដែលឥឡូវយើងនិយាយប្រភេទខ្លាញ់ដែលគេហៅថា LDL ប្រភេទដែលយើងច្រើនតែនិយាយថាខ្លាញ់អាក្រក់ទីនេះចុះសួរថា LDL ហ្នឹងវាមកពីណាតាមរយៈចំណីអាហារហ្នឹងហើយមួយតាមរយៈចំណីអាហារទី2តាមរយៈថ្លើមដូច្នេះអ្នកខ្លះគាត់ញ៉ាំតមជាទីបំផុតអត់ហ៊ានញ៉ាំខ្លាញ់អត់ស្អីអីទេប៉ុន្តែពេលដែលទៅគាត់ទៅឆែករាងកាយរបស់គាត់គាត់ស្គមទៀតប៉ុន្តែពេលដែលគាត់ទៅពិនិត្យឈាមស្រាប់តែឃើញកូលេស្តេរ៉ុលប្រភេទ LDL ហ្នឹងឡើងខ្ពស់ triglycerides ហ្នឹងគាត់ខ្ពស់ទៀតប៉ុន្តែគាត់តមគាត់អត់មានញ៉ាំខ្លាញ់អត់មានញ៉ាំស្អីប្រទេសផ្ដាស់ទេសំណួរសួរថាហេតុអីអាហ្នឹងមូលហេតុវាមានច្រើនមូលហេតុរបស់វាអាចមកពីបំរែបំរួលនៃការបំលែងបុកថ្លើមរបស់យើងហ្នឹងវាធ្វើការមិនប្រក្រតីអាហ្នឹងវាអាចទី1ដោយសារ genetic ដោយសារពូជពងវងតកោរបស់យើងដែលវាមាន zen ប្រភេទហ្នឹងដែលធ្វើឲ្យថ្លើមរបស់យើងហ្នឹងវាគឺគិតតែពីបង្កើតនៅប្រភេទខ្លាញ់ហ្នឹងឡើងនឹងហើយដែលជាដើមចំយើងមិនញ៉ាំនៅចំណីដែលមានខ្លាញ់ច្រើនមែនប៉ុន្តែផ្លើមរបស់យើងហ្នឹងវាធ្វើការមិនប្រក្រតីវាបង្កើតនៅខ្លាញ់នឹងច្រើនទី2ជុំការទៅគាត់ញ៉ាំខ្លាញ់តិចទេប៉ុន្តែគាត់ញ៉ាំជាតិស្ករច្រើនជាតិស្ករច្រើនក៏ធ្វើឲ្យប្រភេទខ្លាញ់ហ្នឹងវាកើនឡើងដែរយើងតែងតែខ្ញុំនិយាយច្រើនដងហើយអំពីកូលេស្តេរ៉ុលហ្នឹងគេថាផ្លើមរបស់យើងវាមានទូនាទីបំលែងពីស្ករមកខ្លាញ់ពីខ្លាញ់ទៅស្ករហ្នឹងហើយដូច្នេះទោះបីយើងមិនញ៉ាំខ្លាញ់ប៉ុន្តែយើងញ៉ាំជាតិផ្អែមជាតិផ្អែមតាមរយៈបាយអីចំណីចំណីអាហារដែលផ្អែមផ្អែមហ្នឹងអាហ្នឹងចូលទៅរាងកាយរបស់យើងបើកម្មារាងកាយរបស់យើងខ្វះខ្លាញ់រាងកាយរបស់ថ្លើមរបស់យើងវាបំលែងពីស្ករមកខ្លាញ់ទៅជាខ្លាញ់ដើម្បីឲ្យរាងកាយរបស់យើងប្រើប្រាស់ហ្នឹងហើយខៃកម្មារបស់វាសិនជាថ្លើមហ្នឹងវាបំលែងច្រើនពេកធ្វើឲ្យខ្លាញ់វាលើសដូច្នេះស្ករជាខ្លាញ់ខ្លាញ់ជាស្ករគ្រាន់តែយល់អញ្ចឹងកាលណាបងប្អូនញ៉ាំផ្អែមច្រើនបានន័យថាបងប្អូនកំពុងតែញ៉ាំខ្លាញ់ច្រើនហើយហ្នឹងហើយក៏ធ្វើឲ្យខ្លាញ់ច្រើននៅក្នុងរាងកាយដែរបាទបាទដូច្នេះថ្លើមវាមានទូនាទីក្នុងការបំវែងអំពីផ្លែស្ករមកខ្លាញ់ខ្លាញ់មកស្ករហ្នឹងហើយហ្នឹងហើយហើយមួយទៀតអ្នកខ្លះគាត់មានជំងឺគេហៅថាជំងឺប្រព័ន្ធការពារក៏ធ្វើឲ្យរាងកាយរបស់គាត់នឹងបង្កើតនៅខ្លាញ់អាក្រក់នឹងឡើងច្រើនដែរ LDL នឹងក៏ឡើងច្រើនដែរដូច្នេះអានោះវាមានច្រើនមូលហេតុប៉ុន្តែជាភាគច្រើនជាទូទៅតាមរយៈនៅចំណីអាហាររបស់យើងហូបនឹងហ្នឹងហើយអូខេអញ្ចឹងបងប្អូនសួរថាអញ្ចឹងតើខ្លាញ់នឹងប្រមាណដែលរាងកាយរបស់យើងនឹងវាល្អប្រមាណដែលរាងកាយវាមិនល្អអញ្ចឹងណាហ្នឹងហើយខ្ញុំគ្រាន់តែចង់ប្រាប់អញ្ចឹងថាប្រភេទ triglyceride ហ្នឹងវាក៏ជាប្រភេទខ្លាញ់មួយគឺល្អដែលយើងមានធម៌ពលដែលយើងមានកម្លាំងកំហែងដែលរាល់ថ្ងៃហ្នឹងក៏ដោយសារប្រភេទខ្លាញ់ប្រភេទ triglyceride ហ្នឹងវាជា
អឺថ្លើមរបស់យើងបំលែងឲ្យវាទៅជា triglycerides ហ្នឹងសម្រាប់ទៅបំពន់នៅគេហៅថារាងកាយរបស់យើងជាប្រភពថាមពលជាថាមពលធ្វើឲ្យយើងនឹងមានកម្លាំងខ្លាំងណាហ្នឹងហើយដូច្នេះអឺ triglycerides ហ្នឹងគឺជាថាមពលសម្រាប់ទ្រទ្រង់រាងកាយរបស់យើងឲ្យយើងមានកម្លាំងខ្លាំងអីហ្នឹងគឺជានិយាយរួមជាប្រភពនៃថាមពលដូច្នេះយើងសួរថាតើប្រមាណដែលល្អនៅក្នុងរាងកាយរបស់យើងដូច្នេះបើសិនជាយើងនិយាយអំពី HDL ធម្មតាពេលដែលបងប្អូនទៅពិនិត្យឈាមទៅពិនិត្យអីហ្នឹងនៅក្នុងក្តាស់ដែលពិនិត្យឈាមដែលយើងទៅជួបវេជ្ជបណ្ឌិតហ្នឹងគឺតែងតែវាមានគេដាក់ធម្មតាហើយជាមួយនឹងបើសិនជាលើសពីធម្មតាអាហ្នឹងវាចេញជានេះវេជ្ជបណ្ឌិតនឹងនេះបើសិនជាគេមានកម្រិត sample របស់វាធម្មតាដូច្នេះជាទូទៅខ្ញុំគ្រាន់តែចង់និយាយថាបើសិនជាយើងនិយាយអំពី HDL ធម្មតាគេមិនឲ្យតិចជាង50ទេចំនួនរបស់វាហ្នឹងមិនឲ្យតិចជាងលេខ50ទេហ្នឹងហើយហើយចំពោះ LDL គេមិនអនុញ្ញាតឲ្យវាលើសពី100ទេត្រូវតែនៅក្នុង100 LDL ហ្នឹងហើយហើយដូច្នេះHDL ត្រូវតែយ៉ាងតិចបំផុតក៏ត្រូវតែពី50ឡើងទៅលើហ្នឹងហើយបើ HDL ហ្នឹងវាកាន់តែលើសពី50វាទៅ100 200អីកាន់តែល្អគឺថាកាន់តែច្រើនគឺកាន់ល្អហើយបើសិនជា LDL ខ្លាញ់អាក្រក់ហ្នឹងដែលយើងនិយាយថាខ្លាញ់អាក្រក់ហ្នឹងគេមិនឲ្យវាលើសពី100ទេកាលណាលើសពី100យើងត្រូវប្រកាសអាសន្នហើយហ្នឹងបានន័យថាយើងមានបញ្ហាលើសចិត្តខ្លាញ់អាក្រក់ហ្នឹងហើយហើយដូច្នេះប្រភេទមួយទៀតគេហៅថា triglyceride ហ្នឹងគឺថាមិនឲ្យលើសពី 1.7 មីលីក្រាមក្នុង1 decilit ទេហ្នឹងដល់ 1.7 ហ្នឹងហើយបើសិនយើងទៅពិនិត្យឈាមគេនឹងមានអត្រាហ្នឹងគេឲ្យយើងដឹងណាដូច្នេះយើងត្រូវតែនៅខាងក្រោម 1.7 ហ្នឹងគឺថាល្អហើយដូច្នេះរាងកាយរបស់យើងដាច់ខាត់ត្រូវតែមានប៉ុន្តែមិនឲ្យមានខ្ពស់លើសពី1.7 ទេប្រភេទ triglyceride ហ្នឹងគេបើសិនខ្ញុំនិយាយថាជាប្រភេទ cholesterol ថាមពលគេថាជា clearance stockនៃថាមពលរបស់រាងកាយរបស់យើងអាត្រីគ្លីសេរីតហ្នឹងគឺជាឃ្លាំងនៃផ្ទុកថាមពលសម្រាប់យើងរស់នៅរាល់ថ្ងៃហ្នឹងដូច្នេះគូលេស្តេរ៉ុលទាំងអស់ហ្នឹងគឺសិតតែវាល្អហើយប៉ុន្តែយើងត្រូវឲ្យយ៉ាងម៉េចនៅក្នុងកំឡុងដែលខ្ញុំនិយាយចឹងខ្ញុំនិយាយម្ដងទៀត HDL ត្រូវតែយ៉ាងតិចណា50ឡើងទៅលើចំពោះ LDL ត្រូវតែមិនឲ្យលើសពី100ទេបើសិនជាលើសពី100យើងត្រូវប្រកាសអាសន្នយើងត្រូវតែធ្វើយ៉ាងម៉េចតមចំណីអាហារណាដែលខ្លាំងច្រើនយើងត្រូវតែទៅជួបវេជ្ជបណ្ឌិតដើម្បីពិភាក្សាដើម្បីយកថ្នាំប្រើថ្នាំហ្នឹងហើយដូច្នេះចាំ HDL ត្រូវតែយ៉ាងតិចបំផុតត្រូវតែលើសពី50 LDL ត្រូវតែនៅក្រោមលេខ100ហ្នឹងហើយហើយចំពោះ triglyceridesត្រូវតែនៅខាងក្រោមពី 1.7 បើសិនជាលើសពី 1.7 ឡើងទៅលើអាហ្នឹងប្រកាសថាបានន័យថាក្នុងរាងកាយរបស់យើងក្នុងសរសៃឈាមរបស់យើងហ្នឹងវាកំពុងតែ build up កម្រាស់នៃសរសៃឈាមហើយជាមួយធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវាកាន់តែ
ស្ពឹកសុពន្ធវាអត់មានចិត្តរំយើដែរយើងនឹងប្រឈមទៅថ្ងៃអនាគតយើងនឹងប្រឈមនៅជំងឺហៅថាស្លាប់មួយចំនួនខ្លួនបែកសាច់ឈាមខួរក្បាលជំងឺកាន់បេះដូងអីចឹងហ្នឹងហើយហើយសំណួរសួរថាចុះតាយើងគួរតែពិសានៅចំណីអាហារណាដើម្បីឲ្យបង្កើននៅប្រភេទ HDL ប្រភេទខ្លាញ់ល្អនឹងច្រើនធ្វើម៉េចដើម្បីឲ្យយើងដឹងថាខ្លាញ់ប្រភេទខ្លាញ់នឹងជាប្រភេទខ្លាញ់ល្អនឹងយើងត្រូវពិសាតាមរយៈណាដើម្បីឲ្យវាច្រើនឲ្យបានកើនឡើងហើយធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយឲ្យខ្លាញ់ LDL ប្រភេទ triglyceride នឹងវាចុះទៀតអានឹងគឺតាមរយៈនៃការហូបចំណីអាហារហ្នឹងហើយតាមរយៈនៃការហូបចំណីអាហារឥឡូវខ្ញុំគ្រាន់តែចង់និយាយថា LDL ប្រភេទខ្លាញ់អាក្រក់នឹងវាមាននៅឯណាខ្លះហើយយើងគួរតែកាត់បន្ថយអ្វីខ្លះគឺថាប្រភេទខ្លាញ់អាក្រក់នឹងវានៅក្នុងប្រភេទសាច់សត្វជាពិសេសគឺសាច់សត្វជើង4ហ្នឹងហើយសត្វជើង4ដែលវាមានខ្លាញ់នៅក្នុងសត្វហ្នឹងខ្លាញ់សត្វហ្នឹងគឺថាជាប្រភេទដែលគេថាខ្លាញ់ដែលគេខ្លាញ់ឆ្អែតហ្នឹងខ្លាញ់ហ្នឹងបើសិនជាយើងញ៉ាំចូលទៅគឺថារាងកាយរបស់យើងហ្នឹងគឺថាវាត្រូវការមែនប៉ុន្តែបើសិនជាយើងញ៉ាំច្រើនគឺធ្វើឲ្យវាអត់មានទៅណារួចវានៅកកស្ទះនៅក្នុងសរសៃឈាមអញ្ចឹងបងប្អូនដើម្បីជៀសវាងក្នុងការលើសប្រភេទខ្លាញ់អាក្រក់ហ្នឹងបងប្អូនគួរតែកាត់បន្ថយនៃការញ៉ាំនៅខ្លាញ់ដែលចេញមកពីសត្វជើង4ហ្នឹងហើយយើងនិយាយជាទូទៅគឺសត្វជើង4យើងគិតទៅប្រភេទណាក៏ដោយខ្លាញ់មកពីសត្វណាក៏ដោយឲ្យតែសត្វជើង4គឺថាខ្លាញ់ប្រភេទនៅសត្វហ្នឹងគឺអត់ល្អហើយវាល្អធាតុពិតវាល្អយើងនិយាយថាវាមិនល្អគឺមិនគួរមិនត្រូវដែរតាមពិតទៅប្រភេទខ្លាញ់ដែលមកពីសត្វហ្នឹងគឺថាជាប្រភេទខ្លាញ់មួយដែលល្អបំផុតសម្រាប់រាងកាយរបស់យើងដូច្នេះហេតុអីបងខ្ញុំនិយាយអញ្ចឹងព្រោះថាប្រភេទខ្លាញ់ដែលមកពីសត្វហ្នឹងវាចូលទៅរាងកាយរបស់យើងហ្នឹងបើសិនជាក្នុងចំនួនមួយដែលល្អល្មមរាងកាយរបស់យើងប្រើគឺថាធ្វើឲ្យអុកមួនរាងកាយរបស់យើងហ្នឹងគឺថាធ្វើការបានល្អហើយជាមួយនឹងកោសិការបស់យើងហ្នឹងគឺថាគឺល្អមែនទែនតាមការសិក្សាប្រភេទខ្លាញ់ពីសាច់សត្វហ្នឹងគឺថាវាមានគឺថាប្រសិទ្ធភាពសម្រាប់រាងត្រួតត្រងរាងកាយរបស់យើងនឹងបានល្អជាងពីខ្លាញ់ពីធញ្ញជាតិប៉ុន្តែដោយអកុសលការប្រើប្រាស់របស់យើងមិនបានត្រឹមត្រូវវាថយលឹកអាហ្នឹងក៏ជាដើមជាប់មួយដែលធ្វើឲ្យគ្រោះថ្នាក់ជាទីបំផុតដល់រាងកាយដែរដូច្នេះប្រៀបបានដូចជាក្បិតមុខ4បើសិនក្បិតមុខ2បើសិនជាយើងប្រើមិនបានត្រឹមត្រូវវានឹងផ្ដោផលនៅផលវិបាកឲ្យរាងកាយរបស់យើងដូច្នេះបងប្អូនកុំយល់ច្រឡំថាអូដល់អញ្ចឹងតមឈប់ញ៉ាំខ្លាញ់ឯងដើម្បីកុំឲ្យលឹះចិត្តខ្លាញ់ដូចគ្រូលីងពីតែគាត់និយាយអញ្ចឹងញ៉ាំទៅវាមានរោគចេះចេះចេះយាតាមពិតទៅការយល់អញ្ចឹងគឺខុសគឺថាបងប្អូននៅតែញ៉ាំសាច់អីធម្មតាប៉ុន្តែញ៉ាំនៅក្នុងកម្រិតមួយគឺថាសមល្មមនឹងកុំឲ្យវាច្រើនពេកនៅក្នុងមួយថ្ងៃហើយសួរថាតើយើងញ៉ាំប្រមាណទៅដើម្បីឲ្យដឹងថាគ្រប់គ្រាន់នៅក្នុងមួយថ្ងៃក្នុងមួយថ្ងៃបើសិនជាមនុស្សជាពេញវ័យបើនិយាយពីជាតិសាច់វិញយើងប្រើមិនឲ្យលើសពី3ខាំទេក្នុងមួយអ្នកក្នុងអាហារ3ពេល
ហ្នឹងហើយ300ក្រាមដល់យើងនិយាយទៅ300ក្រាមហ្នឹងហើយកុំឲ្យលើសពី3ខាំហើយ3ខាំនេះគិតមើលទៅក្នុងប្រហែលជាប៉ុនបាត់ដៃយើងហ្នឹងតូចទេប៉ុនក្នុងចែកចេញជា3ពេលហ្នឹងគឺគ្រប់គ្រាន់ហើយបើសិនជាសាច់គ្រប់300ក្រាមអាហ្នឹងគ្រប់រាងកាយរាងកាយប៉ុន្តែបើសិនយើងក្នុងនោះបើសិនយើងមានញ៉ាំសុទ្ធមាន់ឬក៏ស្អីទៀតអាហ្នឹងយើងកាត់បន្ថយសាច់បន្ថយចុះមកទៀតដូច្នេះបងប្អូនគួរយល់ណាសាច់យើងមិនគួរញ៉ាំច្រើនទេនឹងត្រូវញ៉ាំក្នុងកម្រិតមួយគឺថាឲ្យសមល្មមគឺ300ក្រាមបងខ្ញុំនិយាយចឹងដើម្បីឲ្យបងប្អូននេះប៉ុន្តែពេលយើងរាងកាយរបស់យើងញ៉ាំចូល300ក្រាមចូលទៅហ្នឹងរាងកាយរបស់យើងវានឹងបំលែងជាតិសាច់ហ្នឹងដែលភាសាបច្ចេកទេសគេហៅថា protein protein ហ្នឹងពេលដែលចូលរាងកាយរបស់យើងរាងកាយរបស់យើងវាបំលែងអំពីទៅជាជាតិសាច់ហ្នឹងបំបែកទៅតូចតូចអាស៊ីតអាមីនហ្នឹងទៀតដើម្បីឲ្យនេះប៉ុន្តែយើងញ៉ាំ300ក្រាមចូលទៅវាមិនមែនបានចូលទៅរាងកាយរបស់យើងទាំងអស់ទេស្រូបបានតែមួយចំនួនណាទេរាងកាយរបស់យើងនឹងបញ្ចេញតាមផ្លូវលាមកចុះមកវិញដូច្នេះវាគ្រប់គ្រាន់ក្នុងមួយថ្ងៃ300ក្រាមដូច្នេះបងប្អូនចាំទៅណាក្នុងម្នាក់យើងគួរតែញ៉ាំកុំឲ្យលើសពី300ក្រាមក្នុងមួយថ្ងៃអានឹងជាតិសាច់ហើយចំពោះខ្លាញ់សួរថាតើខ្លាញ់យើងញ៉ាំប្រមាណដើម្បីនេះព្រោះថានៅក្នុងសាច់ហ្នឹងវាមានខ្លាញ់នៅក្នុងសាច់ហ្នឹងដែរដូច្នេះចំពោះសាច់ក្នុងមួយថ្ងៃបើតាមការសិក្សាយើងម្នាក់យើងប្រើមិនឲ្យលើសពី30ក្រាមទេគឺតិចបំផុតម្ដងបើសិនជារាងកាយរបស់យើង30ក្រាមគឺទូចណាស់មកប៉ុនមេដៃហ្នឹងដូច្នេះក្នុងយើងម្នាក់យើងមិនអាចលើសញ៉ាំលើសពី30ក្រាមខ្លាញ់ក្នុងមួយថ្ងៃទេដូច្នេះយើងគួរតែញ៉ាំតិចជាងហ្នឹងបូករួមជាមួយនឹងបើសិនយើង30ក្រាមហើយក្នុងសាច់ដែលយើងញ៉ាំហ្នឹងដាច់ខាតត្រូវតែឲ្យវាសុទ្ធបើសិនជាមិនចឹងទេវាលើសជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងណាហ្នឹងហើយដូច្នេះប្រភេទខ្ញុំគ្រាន់តែបញ្ជាក់ម្ដងទៀតថាប្រភេទខ្លាញ់មកពីសំហ្នឹងគឺជាប្រភេទខ្លាញ់មួយដែលល្អសម្រាប់ទ្រទ្រង់រាងកាយឲ្យរាងកាយរបស់យើងនឹងមាំមួនកោសិការាងកាយជាមួយអុកមួនហ្នឹងគឺល្អប៉ុន្តែក្នុងកម្រិតមួយគឺថាសមល្មមហ្នឹងហើយបើសិនជាយើងញ៉ាំច្រើនវាធ្វើឲ្យវាហ្នឹងវាសល់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងវាធ្វើឲ្យកកស្ទះនៅក្នុងសរសៃឈាមរបស់យើងហ្នឹងដែលជាដើមចមធ្វើឲ្យយើងកើតនូវជំងឺរ៉ាំរ៉ៃជំងឺកាថាជំងឺរ៉ាំរ៉ៃនៅថ្ងៃក្រោយហ្នឹងហើយដូច្នេះបងប្អូនគួរយល់អញ្ចឹងណាខ្ញុំព្យាយាមនិយាយដើម្បីឲ្យសម្រាយឲ្យបងប្អូនងាយយល់តើយើងគួរតែធ្វើយ៉ាងម៉េចអនុវត្តផ្ទាល់ក្នុងប្រធានបទយុំនេះខ្ញុំចង់និយាយឲ្យបងប្អូនដឹងរបៀបនៃការអនុវត្តហើយយើងពេលដែលយើងញ៉ាំរាល់ថ្ងៃយើងក៏គ្មានពេលណាដើម្បីទៅវាស់វែងដើម្បីឲ្យដឹងថាអូប៉ុណ្ណេះប៉ុន300ក្រាមនេះទេប៉ុន្តែយើងគួរតែដឹងថាតើ300ក្រាមវាប៉ុណ្ណាដូច្នេះព្រឹកឡើងហ្នឹងយើងទៅញ៉ាំអាហារនៅខាងក្រៅហ្នឹងញ៉ាំគុយទាវមួយចានហ្នឹងវាមានសាច់ប្រមាណប្រទេសនៅក្នុងហ្នឹងវាមានស្អីនៅក្នុងហ្នឹងមានខ្លាញ់អីខ្លះនៅក្នុងហ្នឹងយើងគួរតែចាំអស់ថ្ងៃនេះយើងញ៉ាំអស់ប៉ុណ្ណឹងហើយពេលថ្ងៃទៀតលេងទៅកម្មវិធីអីមួយទៀតអង្គជាមអង្គអីទៀតលេងមកច្រើនទៀតទៅយើងគួរតែដឹងខ្លួនយើងថាយើងកំពុងតែញ៉ាំនៅលើសនៅចំនួនហើយហើយពេលល្ងាចមកផ្ទះទៀតជួនកាលទៅមានអាហារអីប្រពន្ធកូនរៀបចំនៅផ្ទះទៀតដាក់មកសារទៀតយើងត្រូវតែដឹងខ្លួនយើងថាថ្ងៃនេះតាំងពីព្រឹកដល់ល្ងាចនេះយើងញ៉ាំអស់ប្រពន្ធណាហើយដូច្នេះយើងគួរតែដឹងខ្លួនយើងនៅពេលហ្នឹងទៅដើម្បីយើងធ្វើការគ្រប់គ្រងហ្នឹងហើយអានឹងចំពោះជាតិសាច់ដូច្នេះយើងត្រូវតែបន្តិចទៅញ៉ាំឲ្យវារៀងតាមស្តង់ដារអញ្ចឹងទៅហើយកុំឲ្យខ្លាំងច្រើនអានឹងដើម្បីជៀសវាងកុំឲ្យប្រភេទខ្លាញ់ LDL វាឡើងខ្ពស់ណា
ហ្នឹងហើយទី1ទី2ចាស់តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីអោខ្ញុំតឡំបើវិញបន្តិចកាលណាយើងញ៉ាំជាតិសាច់ LDL ឡើងខ្ពស់ពេលអាជាតិខ្លាញ់ LDL ហ្នឹងចូលទៅហ្នឹងថ្លើមរបស់យើងវាបំបែកទៅប្រភេទខ្លាញ់មួយទៀតដែលហៅថា triglyceride ហ្នឹងអាហ្នឹងហើយដែលធ្វើឲ្យវាក៏ជាដើមចំដូច LDL ដែរវាធ្វើឲ្យកកស្ទះនៅក្នុងសរសៃឈាមដូចខ្ញុំនិយាយខាងដើមអញ្ចឹងដែរដូច្នេះយើងគួរតែកាត់បន្ថយប្រភេទខ្លាញ់សាំឲ្យបានខ្លាំងមែនទែនហើយមិនមែនកាត់បន្ថយមិនមែនមិនឲ្យញ៉ាំសោះទេណាបើមិនមិនឲ្យមិនញ៉ាំសោះក៏វាមិនអីដែរឲ្យតែយើងញ៉ាំនៅប្រភេទប្រេងធម្មជាតិខ្ញុំនិយាយបន្តមកក្រោមទៀតហ្នឹងហើយប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់ថាប្រភេទខ្លាញ់ពីសាច់សត្វជាប្រភេទខ្លាញ់មួយល្អសម្រាប់រាងកាយក្នុងរូបភាពមួយដែលយើងប្រើនៅក្នុងកម្រិតមួយដែលសមស្របអាហ្នឹងគឺល្អហើយប៉ុន្តែកុំឲ្យលើសអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានអាខ្លាញ់ល្អប្រភេទល្អគេហៅថា HDL ហ្នឹងដែលខ្ញុំនិយាយខាងដើមមិញហ្នឹង HDL ហ្នឹងប្រៀបបានដូចជាអ្នកធ្វើអនាម័យក្នុងសរសៃឈាមរបស់យើងអញ្ចឹងដើម្បីដឹកជញ្ជូនប្រភេទអាខ្លាញ់LDL ខ្លាញ់អាក្រក់ហ្នឹងវានៅកកនៅក្នុងតាមសរសៃឈាមហ្នឹងវានឹងទៅប្រមូលទាញយកមកវាដូចបើយើងនិយាយទៅប្រៀបបានដូចជាអ្នកដែលកាន់អាតេះរុញដើម្បីដើរប្រមូលកាបសម្រាមអញ្ចឹងណាLDL នៅក្នុងសរសៃឈាមរបស់យើងប្រៀបបានដូចជាសម្រាម HDL ហ្នឹងប្រៀបបានដូចជាអ្នកដែលធ្វើអនាម័យកាន់ធុងអាតេះរុញដើររើសយកនៅប្រភេទសម្រាមហ្នឹងទៅដាក់ធុងយកមកចាក់ចោលនៅក្នុងថ្លើមរបស់យើងថ្លើមរបស់យើងវាបំលែងចេញមកខាងក្រៅហ្នឹងហើយដូច្នេះតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកធ្វើអនាម័យបានច្រើន HDL បានច្រើនតាមរយៈចំណីអាហារហ្នឹងដែរចំណីអាហារណាខ្លះដែលធ្វើឲ្យយើងមានប្រភេទ HDL នឹងច្រើនដូច្នេះបងប្អូនគួរតែចាំណា HDL វាមានច្រើនគឺវាស្ថិតនៅក្នុងប្រភេទខ្លាញ់របស់សត្វត្រីហ្នឹងហើយខ្លាញ់ត្រីគ្រប់ប្រភេទត្រីទាំងអស់ខ្លាញ់របស់ត្រីហ្នឹងគឺថាវាជាប្រភេទមួយដែលគេហៅថាមានអូមេហ្គា3ច្រើនហ្នឹងហើយអាហ្នឹងហើយដែលគេហៅថា HDL ហ្នឹងកាលណាយើងញ៉ាំច្រើនទៅវាប្រភេទខ្លាញ់ហ្នឹងគឺខ្លាញ់ល្អវាចូលទៅរាងកាយរបស់យើងច្រើនអញ្ចឹងវាជួយបោសសម្អាតនៅខ្លាញ់អាក្រក់ហ្នឹងអញ្ចឹងនៅក្នុងខ្លាញ់ត្រីនិយាយរួមប្រភេទខ្លាញ់ដែលគ្រប់ត្រីគ្រប់ប្រភេទជាពិសេសបើសិនយើងនៅនេះត្រីសាយមិននៅផ្សារគេមានលក់ប្រយត្រីសាយមិនគេយកមកធ្វើផ្អកធ្វើអីឬក៏ក្បាលត្រីសាយមិនប្រភេទត្រីសាយមិនហ្នឹងគឺថោកថោកប្រភេទខ្លាញ់ហ្នឹងគឺជាប្រភេទខ្លាញ់ល្អណាស់ហ្នឹងហើយព្រៀបបានយើងញ៉ាំត្រីសាម៉ុនឬក៏ប្រភេទត្រីស្អីក៏ដោយឲ្យតែវាមានខ្លាញ់អាហ្នឹងគឺថាវាមានប្រភេទអូមេហ្គា3ប្រភេទខ្លាញ់ HDL ហ្នឹងច្រើនហ្នឹងហើយកាលណាយើងញ៉ាំចូលទៅច្រើនកាន់តែច្រើនកាន់តែល្អអត់មានប៉ះពាល់ដល់សុខភាពយើងទេចំពោះខ្លាញ់ត្រីណាដូច្នេះបងប្អូនកុំភ័យថាអូញ៉ាំខ្លាញ់ត្រីច្រើនវាប៉ះពាល់សុខភាពវាអាចធ្វើឲ្យយើងរាងឡើងកាឡូអូក៏អញ្ចឹងដែរប៉ុន្តែវាមិនបង្កើននៅប្រភេទ LDL ដែលធ្វើឲ្យគ្រោះថ្នាក់ដល់រាងកាយទេវាថែមបញ្ជួយកាត់បន្ថយ LDL ទៀតហ្នឹងហើយដូច្នេះគ្រប់ប្រភេទត្រីខ្លាញ់ត្រីហ្នឹងហើយជាមួយនឹងនៅក្នុងប្រភេទគេហៅថាផ្លែឈើគឺមាននៅក្នុងប្រភេទផ្លែប័រហើយជាមួយនឹងក្នុងខ្លាញ់ធញ្ញជាតិដូច្នេះយើងគួរតែកាត់បន្ថយខ្លាញ់សាច់សត្វយើងត្រូវតែប្រើខ្លាញ់កាថាខ្លាញ់ធញ្ញជាតិពីក្របគេដែលគេចម្រាញ់ចេញពីក្របធញ្ញជាតិណាក្នុងមានច្រើនខ្លាញ់ពោតខ្លាញ់សណ្តែកខ្លាញ់ជាគេធ្វើចេញពីក្របអមិនអីហ្នឹងអូលីវ
ល្អបំផុតគឺខ្លាញ់ពេញពីពីប្រេងអូលីវហ្នឹងណាអាហ្នឹងឯងដែលវាសម្បូរទៅដោយគេហៅថា HDL ហ្នឹងឯងអូមេហ្គា3ច្រើនហើយHDL ហ្នឹងហើយដែលវាជាអ្នកធ្វើអនាម័យហើយសួរថាចុះខ្លាញ់ហ្នឹងយើងប្រើច្រើនវាល្អដែរស្អីក៏ដោយតែណាយើងប្រើច្រើនអត់ល្អទេប៉ុន្តែចំពោះខ្លាញ់ដែលត្រីហ្នឹងគឺថាវាមិនប៉ះពាល់អីទេគ្រាន់តែធ្វើឲ្យយើងរៀងឡើងគីឡូបើស្អីយើងញ៉ាំវាច្រើនពេកអញ្ចឹងណាវាឡើងគីឡូប៉ុន្តែវាល្អប្រេងអូលីវប្រេងធម្មជាតិធញ្ញជាតិហ្នឹងពីគ្រាប់ធញ្ញជាតិហ្នឹងគឺល្អបើធៀបទៅជាមួយនឹងប្រេងរបស់សត្វហ្នឹងប្រេងរបស់សត្វហេតុអីបានវានេះយើងគេទៅឲ្យប្រេងណាក៏ដោយឲ្យតែពេលដែលយើងទុកទៅពេលដែលវាត្រជាក់ទៅវាកកអាហ្នឹងជាប្រភេទដែលគេហៅថាខ្លាញ់ឆ្អែតហ្នឹងអាខ្លាញ់ដែលវាមានមូលជាវាធំវាធ្វើឲ្យរាងកាយរបស់យើងហ្នឹងវាល្អសម្រាប់រាងកាយប៉ុន្តែវាងាយសល់នៅក្នុងឈាមរបស់យើងវាធ្វើឲ្យបញ្ហារបស់យើងហ្នឹងដូច្នេះបងប្អូនញ៉ាំនៅចំណីអាហារណាដែលវាមានប្រភេទអូមេហ្គា3ហ្នឹងវាមាននៅក្នុងទឹកគ្រប់ប្រភេទខ្លាញ់ត្រីនៅក្នុងប្រេងអូលីវនៅក្នុងគ្រប់ខ្លាញ់គ្រប់ធញ្ញជាតិជាមួយនឹងផ្លែឈើហ្នឹងហើយក្នុងផ្លែឈើរបស់ដែលវាមានអូមេហ្គា3ជាពិសេសដូចជាផ្លែប័រហ្នឹងហើយផ្លែប័រគឺល្អណាស់បើសិនបងប្អូនអាចពិសាផ្លែប័របានរាល់ថ្ងៃអាហ្នឹងប្រៀបបានដូចជាយើងពិសានៅឆ្នាំផ្នែកត្រីរាល់ថ្ងៃដែរហ្នឹងហើយហើយបើសិនជាបងប្អូនអាចមានសមត្ថភាពគួរតែពិសានៅផ្នែកត្រីប្រេងផ្នែកត្រីហ្នឹងខ្លាញ់ត្រីហ្នឹងមួយថ្ងៃមួយគ្រាប់មួយថ្ងៃមួយគ្រាប់ទៅអាហ្នឹងគឺថាជួយហ្នឹងឯងបង្កើតនៅអូមេហ្គា3ហ្នឹង LDL វាបានច្រើនហើយវាថែមទាំងមានផលប្រយោជន៍ច្រើនណាស់ហ្នឹងឯងជាពិសេសយើងនៅអូស្ត្រាលីហ្នឹងប្រភេទខ្លាញ់ត្រីដែលនៅអូស្ត្រាលីហ្នឹងគឺមានគុណភាពល្អមែនទែនហ្នឹងឯងយើងគួរទុកចិត្តបានហ្នឹងឯងអូខេអញ្ចឹងចំពោះ cholesterol យើងនិយាយថាវាយើងប្រើប្រភេទដូចខ្ញុំរៀបរាប់អញ្ចឹងហើយជាមួយនឹងតាធ្វើយ៉ាងម៉េចដើម្បីឲ្យចុះបន្ថយនៅ cholesterol ហ្នឹងការកាត់បន្ថយ cholesterol ហ្នឹងទី1តាមរយៈរបបអាហាររបស់យើងយើងត្រូវកាត់បន្ថយហ្នឹងទី1ទី2យើងគួរតែធ្វើលំហាត់ប្រាណហ្នឹងហើយបើសិនជាបងប្អូនបានលើសជាតិ cholesterol នៅក្នុងរាងកាយរបស់យើងហើយយើងត្រូវកាត់បន្ថយនឹងការបំពេញបន្ថែមតាមរយៈនៃការកាត់បន្ថយហើយយើងធ្វើលំហាត់ប្រាណហើយសួរថាលំហាត់ប្រាណប្រភេទណាដែលល្អសម្រាប់ចុះសម្រក់ខ្លាញ់បានល្អហ្នឹងគឺប្រភេទខ្លាញ់លំហាត់ប្រាណដែលធ្វើតាមការសិក្សាលំហាត់ប្រាណដែលឲ្យយើងរត់ឬក៏លោតជាចង្វាក់នៅឈរនឹងកន្លែងហ្នឹងប៉ុន្តែយើងលោតលើកដៃលើកជើងហ្នឹងក្នុងមួយថ្ងៃបើសិនយើងធ្វើexercise ប្រភេទហ្នឹងបានគឺថាវាអាចទោះឲ្យcholesterolនៅក្នុងរាងកាយរបស់យើងវាមិនល្អហ្នឹងវាថយចុះដែរហ្នឹងហើយដូច្នេះលំហាត់ប្រាណហើយជាមួយនឹងយើងត្រូវកាត់បន្ថយនឹងការជក់បារីបើសិនជាបងប្អូនណាពិសាបារីច្រើនធ្លាប់ទៅជក់បារីដឹងយ៉ាងម៉េចហេតុអីបានជាជក់បារីធ្វើឲ្យមាន cholesterol គ្រោះថ្នាក់អីតាក់ទងទៅជាមួយ cholesterol ស្ដាប់ទៅដូចជារឿងហ្នឹងដូចជាមិនសមស្របណាហេតុអីបានយើងលោកលីវីតែនិយាយថាកាត់បន្ថយ cholesterol ទៅកុំឲ្យជក់បារីមាន cholesterol មកពីណាហ្នឹងហើយដូច្នេះ
ក្នុងបារីវាអត់មាន cholesterol ទេប៉ុន្តែក្នុងបារីវាមានជាតិប្រភេទ nicotine ប្រភេទ nicotine ហ្នឹងនៅក្នុងបារីហ្នឹងពេលដែលយើងជក់ចូលទៅហ្នឹងវានៅក្នុងរាងកាយរបស់យើងហ្នឹងវាជាដើមចមមួយដែលធ្វើឲ្យចូលទៅក្នុងឈាមរបស់យើងហ្នឹងវាជាដើមចមមួយដែលធ្វើឲ្យវារបួសនៅគេថាជញ្ជាំងនៃសរសៃឈាមរបស់យើងហ្នឹងហើយកាលណាបងប្អូនណាដែលគាត់ជក់បារីច្រើនហ្នឹងធ្វើឲ្យសរសៃឈាមរបស់គាត់ហ្នឹងរបួសហើយផ្នែកភ្នាក់ខាងក្នុងហើយជាមួយនឹងជាតិរំលាយរបស់សរសៃឈាមហ្នឹងវាចាប់ដើមពីមួយថ្ងៃទៅមួយថ្ងៃវាមានរបួសនៅក្នុងហ្នឹងហើយបើបូករួមជាមួយនឹងយើងលើស cholesterol តាមរយៈដែលយើងញ៉ាំចំណីអាហារចូលទៀតសរសៃឈាមរបស់យើងដែលវារបួសដោយជាតិ nicotine ពីបារីហ្នឹងដែលជាដើមចមមួយធ្វើឲ្យយើងហ្នឹងងាយនឹងមានបញ្ហាគេហៅថាលើសកាំងបេះដូងឬក៏ stroke ឬក៏ស្ទះសរសៃឈាមនៅតាមចុងដៃចុងជើងបងប្អូនមួយចំនួនដែលគាត់ជួបបារីច្រើនហើយស្រាប់តែថ្ងៃមួយឃើញគាត់ស្ពឹកចុងដៃចុងជើងធ្វើឲ្យម្រាមដៃរបស់គាត់ហ្នឹងឡើងស្វាយចុងជើងរបស់គាត់ហ្នឹងអាសាស្ពឹកហើយជាមួយនឹងវាស្វាយអាហ្នឹងគឺជាដើមចមដែលធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវាស្ទះហ្នឹងហើយអាហ្នឹងគឺដោយសារអីដោយសារការយើងពិសារបារីហ្នឹងហើយការពិសារបារីបារីហ្នឹងអានីកូទីនហ្នឹងដែលធ្វើឲ្យរបួសទៅដល់សរសៃឈាមរបស់យើងជាពិសេសគឺសរសៃឈាមតូចៗនៅតំបន់ឆ្ងាយហ្នឹងហើយដែលធ្វើឲ្យរាងកាយរបស់យើងដឹកជញ្ជូនឈាមទៅចិញ្ចឹមកោសិកានៅតំបន់ឆ្ងាយអត់បានបងប្អូនមានចាំណាចាប់អារម្មណ៍មើលអ្នកដែលគាត់អាសាជក់បារីដែលញៀនបារីខ្លាំងណាស់យើងចាប់អារម្មណ៍មើលតាប្រព័ន្ធមាត់របស់គាត់មើលតាប្រព័ន្ធមាត់របស់គាត់ហើយជាមួយនឹងតាមខ្ចក់ដៃរបស់គាត់នេះគ្រប់ខ្ចក់ដៃហ្នឹងឡើងពណ៌រៀងស្វាយហើយប្រព័ន្ធមាត់ហ្នឹងគឺมันបានស្រស់ស្រាយទេគឺប្រព័ន្ធមាត់របស់គាត់ហ្នឹងគឺចាប់ដាំងក៏របៀបជាប់ខ្មៅខ្មៅប្រព័ន្ធមាត់ខ្មៅហើយអ្នកខ្លះថាមកពីជក់បារីច្រើនទៅធ្វើឲ្យផ្សែងបារីជាប់ទៅប្រព័ន្ធមាត់ទៅធ្វើប្រព័ន្ធមាត់ខ្មៅនេះគឺជាការយល់ច្រឡំណាតាមពិតបើខ្ញុំនិយាយខាងដើមអញ្ចឹងកាលណាយើងជក់បារីចូលទៅអាចិតណៃគុតទីនឹងវាចូលច្រើនទៅក្នុងឈាមយើងហ្នឹងវាធ្វើឲ្យវាស្ទះនៅក្នុងសរសៃឈាមរបស់យើងហ្នឹងរបួសហ្នឹងហើយតើធ្វើឲ្យសរសៃឈាមរបស់យើងហ្នឹងវាមិនអាចបញ្ជូនឈាមទៅចិញ្ចឹមនៅតាមកោសិកាដែលនៅតំបន់ឆ្ងាយតំបន់ផ្នែកខាងក្រៅនៅបានល្អនឹងហើយជាដើមចមដែលធ្វើឲ្យមានបញ្ហាហ្នឹងដូច្នេះយើងគួរតែកាត់បន្ថយនៅការជក់បារីហើយជាមួយនឹងបើសិនជាអាចយើងគួរតែបន្ថែមញ៉ាំនៅចំណីអាហារដែលពោពេញទៅដោយជាតិសរសៃច្រើននឹងជាតិសរសៃខណៈយើងញ៉ាំជាតិសរសៃច្រើនធ្វើឲ្យគួរកាត់អាចកាត់បន្ថយកូលេស្តេរ៉ុលហ្នឹងឲ្យចុះទាបបានដែរតាមរយៈដែលពោះវៀនរបស់យើងហ្នឹងវាប្រមូលចេញមកដើម្បីតាមផ្លូវរំលាយអាហារហ្នឹងឲ្យផ្លូវរំលាយអាហាររបស់យើងហ្នឹងវាมันផ្ទុកបាននៅយូរហ្នឹងហើយហើយរាងកាយរបស់យើងដូចខ្លាញ់ដែលយើងញ៉ាំចំណីអាហារចូលទៅហ្នឹងគឺថាវាស្រូបតាមរយៈពោះវៀនពោះតាំងរបស់យើងហ្នឹងចូលទៅក្នុងឈាមរបស់យើងហ្នឹងហ្នឹងហើយដូច្នេះតាមរយៈហ្នឹងហើយបើសិនជាបងប្អូនធ្វើការតមអីហើយប៉ុន្តែពេលដែលយើងទៅពិនិត្យឈាមស្រាប់តែយើងឃើញនៅចំនួនបរិមាណដែលកូលេស្តេរ៉ុលដែលខ្ញុំនិយាយខាងលើហ្នឹងវាមិនប្រក្រតីវាឡើងវានៅខ្ពស់អាហ្នឹងយើងគួរតែពេលហ្នឹងវិជ្ជបណ្ឌិត
យើងបើសិនដល់ស្រុកនេះទៅជួបវិជ្ជាបណ្ឌិតវិជ្ជាបណ្ឌិតកាលណាដែលយើងលើសពីធម្មតាហើយវិជ្ជាបណ្ឌិតតែណែនាំទី1ឲ្យយើងកាត់បន្ថយនៅចំណេះហាលំហាត់ប្រានហើយរយៈពេល3ខែក្រោយយើងទៅពិនិត្យឡើងវិញបើសិនជាឃើញថាអត់មានការប្រែប្រួលវិវត្តទៅល្អទេវិជ្ជាបណ្ឌិតនឹងផ្ដល់នៅអនុសាសន៍ឲ្យយើងចាប់ផ្ដើមយើងត្រូវតែប្រើថ្នាំហើយបើសិនជាយើងមិនប្រើថ្នាំយើងនឹងអាចប្រឈមទៅនឹងជំងឺរ៉ាំរ៉ៃទៅថ្ងៃអនាគតហ្នឹងហើយដូច្នេះអញ្ចឹងហើយសួរថាតើយើងប្រើថ្នាំអ្នកដែលលើសជំងឺអូឡេស្តេរ៉ុលខ្ពស់ហ្នឹងតើយើងគួរតែប្រើថ្នាំរយៈពេលប្រមាណហើយឬក៏យើងប្រើអស់មួយជីវិតបងប្អូនតែងតែសួរអញ្ចឹងណាសួរថាចុះបើសិនលើសខ្លាំងក្នុងឈាមហើយតើយើងផឹកថ្នាំហ្នឹងរយៈពេលណាទៅបានយើងឈប់អាហ្នឹងចម្លើយវាពិបាកឆ្លើយបន្តិចវាទៅលើមូលហេតុដើមនៃការបង្កឡើងនៃកូលេស្តេរ៉ុលហ្នឹងបើសិនជាយើងលើសកូលេស្តេរ៉ុលតាមរយៈដែលយើងចំណីអាហារដែលយើងញ៉ាំចូលទៅទេអាហ្នឹងយើងអាចកាត់បន្ថយដោយខ្លួនយើងយើងអាចធ្វើលំហាត់ប្រាណទៅដើម្បីកាត់បន្ថយវាបានអាហ្នឹងក្នុងរយៈពេលមួយយើងអាចគ្រប់គ្រងបានយើងអាចឈប់ក្នុងការប្រើប្រាស់ថ្នាំហ្នឹងឯងយើងមិនអាចប្រើអស់មួយជីវិតបានទេហ្នឹងឯងដូច្នេះតាមរយៈនៃការយកដឹងរបស់យើងយើងកាត់បន្ថយហើយយើងបំលំហាត់ប្រានហើយយើងជៀសវាងនៅចំណីអាហារណាដែលវាប៉ះពាល់ធ្វើឲ្យកូលេស្តេរ៉ុលកើនឡើងដូច្នេះយើងសាកដូច្នេះនៅស្រុកនេះ3ខែយើងទៅសាកម្ដង3ខែយើងទៅពិនិត្យម្ដងដើម្បីធ្វើការតាមដានរាងកាយរបស់យើងប៉ុន្តែក្នុងករណីមួយទៀតយើងត្រូវតែប្រើថ្នាំអស់មួយជីវិតគឺក្នុងករណីដែលដូចខ្ញុំនិយាយខាងដើមបើសិនជាយើងលើសកូលេស្តេរ៉ុលមិនមែនដោយសាររាងកាយរបស់យើងញ៉ាំចំណីអាហារទេប៉ុន្តែដោយសាររាងកាយរបស់យើងវាបំលែងថ្លើមរបស់យើងហ្នឹងដែល genetic របស់យើងដែល gene របស់យើងនេះហ្នឹងវា error វាចេះតែបង្កើតដល់ខ្លាំងហ្នឹងវាទីងចិត្តស្គាល់ទៅប្រមាណហ្នឹងវាបំលែងមកជាកូលេស្តេរ៉ុលឲ្យយើងវាចិត្តតែលើសអាហ្នឹងយើងត្រូវតែប្រើថ្នាំជាប់រហូតហ្នឹងហើយដើម្បីយ៉ាងម៉េចព្រោះថាថ្នាំកូលេស្តេរ៉ុលវាធ្វើសកម្មភាព3សកម្មភាព3ប្រភេទណាហ្នឹងហើយបើសិនជាយើងលើសចំណីអាហារយើងលើសកូលេស្តេរ៉ុលតាមរយៈចំណីអាហារវាជាបណ្ឌិតនឹងណែនាំឲ្យយើងប្រើប្រភេទថ្នាំដែលធ្វើឲ្យរាងកាយរបស់យើងហ្នឹងទី1កុំឲ្យពោះវៀនរបស់យើងហ្នឹងកាត់បន្ថយនឹងការស្រូបយកជាតិខ្លាញ់ហ្នឹងហើយអាហ្នឹងថ្នាំដែលបញ្ចុះកូលេស្តេរ៉ុលហ្នឹងថ្នាំកូលេស្តេរ៉ុលហ្នឹងគឺវាមានទៅតាម3ប្រភេទទូនាទីរបស់វា3ហ្នឹងប៉ុន្តែវិជ្ជាបណ្ឌិតនឹងមើលតើយើងជាប្រភេទជំងឺអ្នកជំងឺលើសកូលេស្តេរ៉ុលហ្នឹងតាមវិធីណាតាមចំណីអាហារវិជ្ជាបណ្ឌិតនឹងឲ្យប្រភេទដែលកាត់បន្ថយក្នុងការស្រូបយកនៅកូលេស្តេរ៉ុលចូលទៅខ្លាញ់ក្នុងរាងកាយអាហ្នឹងគេប្រើប្រភេទថ្នាំផ្សេងឬក៏វិជ្ជាបណ្ឌិតនឹងឲ្យយើងប្រើថ្នាំមួយទៀតគេប្រភេទថ្នាំដែលធ្វើឲ្យរាងកាយរបស់យើងបង្កើននៅការសកម្មភាពនៃបង្កើតជាតិទឹកប្រមាណយើងដូចខ្ញុំនិយាយខាងដើមអញ្ចឹងកូលេស្តេរ៉ុលវាមានតួនាទីចូលទៅក្នុងរាងកាយរបស់យើងដើម្បីជួយបង្កើតទឹកប្រមាណដែលជាប្រភេទអង់ស៊ីមមួយយ៉ាងជួយរំលាយអាហាររបស់យើងណាអាហ្នឹងគឺវាធ្វើឲ្យល្អអញ្ចឹងសួរថាទឹកប្រមាណវាមកពីណាមកពីកូលេស្តេរ៉ុលកូលេស្តេរ៉ុលមកពីណាមកពីក្នុងឈាមឈាមទាញចូលមកផ្លាមបំលែងឲ្យទៅខ្លាយទៅជាទឹកប្រមាណដើម្បីយកមករំលាយអាហារដូច្នេះមានប្រភេទថ្នាំមួយទៀតគឺថ្នាំហ្នឹងគឺពេលដែលយើងញ៉ាំចូលទៅរាងកាយរបស់យើងហ្នឹងវាចាប់ផ្ដើម
ប្រមូលអាជាតិខ្លាញ់ហ្នឹងមកបង្កើតឲ្យថ្លើមហ្នឹងបង្កើតនៅការសកម្មភាពនៃការបង្កើតទឹកប្រមាត់ដូច្នេះធ្វើឲ្យកណ្ដាលយើងបង្កើតទឹកប្រមាត់ទឹកប្រមាត់ច្រើនវាអត់មានបញ្ហាទេវាគ្រាន់តែបញ្ចេញមកផ្លូវរំលាយអាហារហើយវាក៏ចេញមកក្រៅដូច្នេះអាហ្នឹងគឺអត់មានប៉ះពាល់ទៅសុខភាពថែមនឹងជួយឲ្យសុខភាពល្អហើយវាអស់ខ្លាញ់នៅក្នុងសរសៃឈាមរបស់យើងហ្នឹងថ្នាំប្រភេទទី2ណាហើយថ្នាំប្រភេទទី3ថ្នាំមួយទៀតកូលេស្តេរ៉ុលហ្នឹងថ្នាំប្រភេទមួយទៀតគឺថាជាប្រភេទថ្នាំដែលមើលយេខ្ញុំចង់ភ្លេចថ្នាំប្រភេទទី3ហ្នឹងលោកអសតការីបានគាត់ច្បាស់ខាងផ្នែកខាងថ្នាំខ្ញុំមិនសូវជាចាំច្បាស់ហ្នឹងប្រភេទទី3គឺជាថ្នាំដែលធ្វើឲ្យថ្លើមរបស់យើងហ្នឹងវាកាត់បន្ថយនឹងការបង្កើតនៅកូលេស្តេរ៉ុលបំលែងហ្នឹងហើយដូច្នេះតួនាទីថ្នាំកូលេស្តេរ៉ុលវាមាន3តួនាទីណាទី1គឺរារាំងកុំឲ្យរាងកាយកុំឲ្យពោះវៀនពោះតាំងរបស់យើងស្រូបយកខ្លាំងច្រើនចូលទៅក្នុងរាងកាយហ្នឹងប្រភេទថ្នាំទី1ប្រភេទថ្នាំទី2វាធ្វើឲ្យរាងកាយរបស់យើងបង្កើតនៅទឹកប្រមាត់ឲ្យកាន់តែច្រើនតាមរយៈប្រមូលយកនៅកូលេស្តេរ៉ុលហ្នឹងមកបង្កើតទឹកប្រមាត់ប្រភេទថ្នាំកូលេស្តេរ៉ុលទី3វាមានតួនាទីវាជួយឲ្យរាងកាយរបស់យើងថ្លើមរបស់យើងហ្នឹងវាកាត់បន្ថយនឹងការបំលែងនៃទឹកប្រមាត់បំលែងនៃខ្លាញ់ពីខ្លាញ់មកពីស្ករមកខ្លាញ់ខ្លាញ់មកស្ករហ្នឹងវាកាត់បន្ថយកុំឲ្យថ្លើមហ្នឹងបំលែងពីស្ករមកខ្លាញ់ច្រើនអាហ្នឹងគឺច្រើនតែប្រើនៅក្នុងករណីដែលបងប្អូនដែលគេថាមានជំងឺ genetic ដែលគាត់មានបញ្ហាថ្លើមរបស់គាត់កោសិកាថ្លើមរបស់គាត់ហ្នឹងធ្វើការមិនប្រក្រតីហ្នឹងដែលវាចេះតែបង្កើតជាតិស្ករហ្នឹងឲ្យទៅជាខ្លាញ់ស្ករមានប្រមាណនឹងជាបង្កើតឲ្យទៅជាខ្លាញ់ចឹងអាហ្នឹងធ្វើឲ្យគាត់លឹះជាតិខ្លាញ់អាហ្នឹងគឺជាតាមជមអាហ្នឹងគឺសម្រាប់តែអ្នកដែលគេថាមានហ្សែនបន្តពូជដោយសារហ្សែនតពូជតពងវងតកូលរបស់គាត់ហ្នឹងប្រភេទហ្សែនហ្នឹងអាហ្នឹងគឺជារឿងមួយដែលយើងត្រូវតែប្រើថ្នាំអស់មួយជីវិតហ្នឹងហើយប្រភេទហ្នឹងគឺថាយើងមិនអាចកាលណាយើងឈប់ប្រើថ្លើមរបស់យើងវាចាប់ដើមវាធ្វើការបង្កើនកូលេស្តេរ៉ុលបន្តទៀតអាហ្នឹងធ្វើឲ្យគ្រោះថ្នាក់ដល់យើងទៅថ្ងៃក្រោយអញ្ចឹងសរុបមកប្រភេទថ្នាំកូលេស្តេរ៉ុលយើងមិនអាចថាប្រើមួយជីវិតឬក៏មិនប្រើមួយជីវិតទេស៊ីសងទៅលើអ្នកជំងឺនីមួយនីមួយតើដើមចមនៃការលើសកូលេស្តេរ៉ុលហ្នឹងវាមកពីប្រភេទណាហ្នឹងហើយដូច្នេះបងប្អូនគួរយល់ចឹងណាហ្នឹងហើយហើយបងប្អូនតែងតែធ្វើ challenge ទៅបើសិនជាភាគច្រើនប្រហែលជា 70% ទៅ 80% យើងច្រើនតែលើសកូលេស្តេរ៉ុលតាមរយៈនៃចំណីអាហាររបស់យើងហ្នឹងហើយដូច្នេះយើងចាប់ផ្ដើមទៅបើសិនជាបងប្អូនណាដែលមានកូលេស្តេរ៉ុលកំពុងលើសអញ្ចឹងយើងចាប់ផ្ដើមខ្លួនយើងយើងការពារខ្លួនយើងយើងចាប់ផ្ដើមនេះមកឥឡូវយើងពេលថ្ងៃហ្នឹងយើងទៅពិនិត្យទៅឃើញវាលើសអញ្ចឹងយើងមកវិញវិជ្ជមណ្ឌលនឹងប្រាប់យើងថាគួរតមចេះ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 ក្នុងដំណាក់កាលទី1យើងមិនបាច់ប្រើថ្នាំហ្នឹងយើងគួរលំហាត់ប្រាណឲ្យបានច្រើនកាត់បន្ថយនឹងការប្រើខ្លាញ់សត្វឲ្យវាតិចបំផុតរួចហើយយើងធ្វើលំហាត់ប្រាណឲ្យបានច្រើនញ៉ាំនៅអាចិតសរសៃឲ្យបានច្រើនក្នុងរយៈពេលហ្នឹង3ខែក្រោយយើងទៅជួបវិជ្ជមណ្ឌលដើម្បីសំណុំពរធ្វើការពិនិត្យឈាមឡើងវិញដើម្បីសួរថាតើកូលេស្តេរ៉ុលក្នុងរយៈពេល3ខែរបស់យើងដែលយើងធ្វើហ្នឹងដែលយើងខំហ្នឹង
វាចុះមកប៉ុណ្ណាហើយបើសិនជាវាចុះមកក្នុងកម្រិតមធ្យមហើយដូច្នេះយើងបានន័យថាយើងធ្វើបានល្អហើយហើយយើងបន្តទៀតពីពេលហ្នឹងទៅយើងចាប់ដើមយល់អំពីបញ្ហាសុខភាពរបស់យើងថាអូយើងគួរតែញ៉ាំប៉ុណ្ណាអីប៉ុណ្ណាអញ្ចឹងដើម្បីឲ្យសុខភាពរបស់យើងដើម្បីឲ្យ cholesterol របស់យើងហ្នឹងវាស្ថិតនៅក្នុងកម្រិតមួយគេថាមធ្យមធម្មតាហ្នឹងហើយបាទអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនក្រោយពីខ្ញុំនិយាយនេះវាមានហេតុនិងផលអញ្ចឹងដូច្នេះបងប្អូនកាលណាយើងស្ដាប់ទៅយើងមិនបាច់ចាំទេយល់ខ្ញុំសង្ឃឹមថាឲ្យបងប្អូនយល់កាលណាបងប្អូនយល់ចាំក្នុងចិត្តចាំក្នុងចិត្តរួចហើយហ្នឹងគឺថាមួយជីវិតយើងមិនអាចភ្លេចបានទេហ្នឹងហើយដូច្នេះវិធីគឺថាអញ្ចឹងដើម្បីឲ្យបងប្អូនយល់អំពីបញ្ហាហ្នឹងគឺថាយើងគួរតែបង្កើននៅកូលេស្តេរ៉ុលប្រភេទល្អកាត់បន្ថយនៅកូលេស្តេរ៉ុលដែលមិនល្អហើយជាមួយនឹងតើយើងគួរធ្វើយ៉ាងម៉េចអីចឹងហ្នឹងដល់ថ្ងៃដូច្នេះការប្រើប្រាស់ថ្នាំមិនមែនយើងប្រើអស់មួយជីវិតទេបើសិនជាយើងដោយសារចំណីអាហារហ្នឹងហើយបើសិនជាអញ្ចឹងទេយើងកាត់បន្ថយមកកាលណាយើងមកធម្មតាហើយយើងចាប់ផ្ដើមឈប់ប្រើថ្នាំរួចហើយយើងចាប់ផ្ដើមឆាឡឹងខ្លួនយើងកាត់បន្ថយប្រើប្រាស់ខ្លាញ់ប៉ុន្តែសុំហាមហើយហាមទៀតគឺកុំឲ្យតមពេកកណ្ដាបងប្អូនតមពេកបងប្អូននឹងកើតនៅជំងឺផ្សេងផ្សេងទៀតហើយជាពិសេសគឺថារាងកាយរបស់យើងបើសិនជាបងប្អូនមិនញ៉ាំជាតិខ្លាញ់សោះកាត់បន្ថយជាតិខ្លាញ់ខ្លាចជាតិខ្លាញ់នឹងធ្វើឲ្យអរម៉ូនរបស់នេះហ្នឹងជាពិសេសអរម៉ូនបន្តពូជរបស់យើងហ្នឹងគឺចុះខ្សោយទី2pancreas លំពេងរបស់យើងហ្នឹងលំពេងរបស់យើងវាធ្វើការបង្កើតនៅអង់ស៊ីមអីបានល្អក៏ដោយសារជាតិខ្លាញ់នឹងដែរជាតិខ្លាញ់ជាមួយនឹងជាតិសាច់បាទសិនជាបងប្អូនតមពេកធ្វើឲ្យបងប្អូនខ្វះជាតិសាច់ខ្វះជាតិខ្លាញ់អាហ្នឹងក៏ជាដើមចមធ្វើឲ្យរាងកាយរបស់យើងហ្នឹង error ហើយធ្វើហ្នឹងដល់ពេលហ្នឹងគឺថាលំពេងរបស់យើងហ្នឹងវាមិនអាចនៅបង្កើតអង់ស៊ីមបានល្អអាហ្នឹងធ្វើឲ្យយើងហ្នឹងគឺមានអារម្មណ៍ថាអត់ចង់ញ៉ាំចំណីអាហារធុញទ្រាន់នឹងការញ៉ាំចំណីអាហារធ្វើឲ្យរាងកាយរបស់យើងហ្នឹងបាក់ស្រុតស្រុតចុះមកហើយដូច្នេះបងប្អូនគួរតែស្វែងយល់អំពីបញ្ហាហ្នឹងអ្វីដែលជុំកាលទៅយើងស្ដាប់បានតែមួយចំណុចទេយើងថាកុំញ៉ាំខ្លាញ់ច្រើនពេកកុំញ៉ាំខ្លាញ់កុំញ៉ាំសាច់ប៉ះពាល់សុខភាពមិនល្អអីចឹងយើងស្ដាប់បានតែមួយចំណុចហ្នឹងហើយយើងទៅអនុវត្តអាហ្នឹងជារឿងមួយដែលធ្វើឲ្យគេថាកំហុសឆ្គងដែលធ្វើឲ្យគ្រោះថ្នាក់ដល់រាងកាយរបស់យើងធ្វើឲ្យរាងកាយរបស់យើងវាបាក់ស្រុតចុះនឹងធ្វើឲ្យយើងខ្វះនៅសុខភាពខ្ញុំក្រំតែចង់រំលឹកថារាងកាយរបស់យើងត្រូវការគ្រប់សារជាតិទាំងអស់នោះប៉ុន្តែក្នុងកម្រិតមួយគឺថាសមល្មមដូចដែលខ្ញុំនិយាយខាងលើអញ្ចឹងបងប្អូនគួរតែចាប់ចាំណាហ្នឹងហើយសាច់កុំឲ្យវាលើសពី3ខាំក្នុងមួយថ្ងៃហ្នឹងហើយចំពោះខ្លាញ់ក៏កុំឲ្យលើសពី30ក្រាមកុំឲ្យវាលើសពីប៉ុនមេដៃយើងហ្នឹងតិចបំផុតទៅបានហើយវាគ្រប់គ្រាន់នៅរាងកាយរបស់យើងត្រូវការតិចណាព្រោះនៅក្នុងហ្នឹងវាមានក្នុងសាច់ក្នុងស្អីស្អីហ្នឹងជាពិសេសក្នុងបន្លែផ្លែឈើហ្នឹងក៏វាមានជាតិខ្លាញ់នៅក្នុងដែរហ្នឹងហើយដូច្នេះវាមិនខ្វះទេណាហើយដូចជាបងប្អូនមួយចំនួនដែលគាត់ញ៉ាំបួសគាត់អីហ្នឹងគាត់តមគាត់ញ៉ាំអត់មានខ្លាញ់សាច់ហើយជាមួយនឹងគាត់ខ្វះជាតិសាច់ជាតិអីហ្នឹងធ្វើឲ្យគាត់មានអាការៈមួយគឺថាជ្រុះសក់គាត់ជ្រុះសក់ហ្នឹងហើយអាហ្នឹងហើយហើយជាមួយនឹងធ្វើឲ្យមុខរបស់គាត់ហ្នឹងរបៀបស្ពុលខ្វះនៅកាលណាយើងខ្វះជាតិសាច់ធ្វើឲ្យមុខរបស់យើងស្ពុលកោសិកាកូឡាជែនអីទាំងអស់ដែលចិញ្ចឹមរាងកាយរបស់យើងហ្នឹងវាអត់គ្រប់នឹងធ្វើឲ្យសក់របស់យើងហ្នឹងក៏វាជ្រុះចុះមកដែរហ្នឹងហើយដូច្នេះម្ដងហើយម្ដងទៀត
អកុំពេកណែកុំពេកណាហ្នឹងហើយព្រមតែយល់ថាយើងគួរតែប្រើប៉ុណ្ណាឲ្យវាសមសមល្មមក្នុងការក្នុងរាងកាយរបស់យើងប្រើប្រាស់បានហ្នឹងហើយហើយជៀសវាងបងប្អូនដែលគ្រោះថ្នាក់បំផុតគឺថាប្រភេទដែលខ្លាញ់ដែលគេបំពងជាពិសេសនៅតាមហាងដែលគេលក់យើងទៅញ៉ាំចំណីហាងនៅហាងយើងដឹងហើយថាខ្លាញ់អាប្រភេទខ្លាញ់ដែលគេហៅថា trans fat ហ្នឹងជាប្រភេទខ្លាញ់ដែលគេចំអិនហើយចំអិនចុះចំអិនឡើងចំអិនចុះសម្រាប់ recycle រហូតដល់ខ្លាញ់ហ្នឹងវាឡើងខ្មៅហើយគេមានវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លាញ់ហ្នឹងវាមកឡើង clear ថ្លាឡើងវិញអ្ហ៎គេមានវិធីរបស់គេច្រោះឬក៏គេប្រើម្សៅឆាដាក់ចូលទៅក្នុងហ្នឹងដើម្បីទាញយកធូលីកំទេចខ្លោចខ្លោចនៅក្នុងហ្នឹងវាចូលជាប់នឹងម្សៅហ្នឹងទៅខ្លាញ់ហ្នឹងគឺទៅឡើងថ្លាដូចថ្មីចេះឡើងវិញអានឹងចំពោះផ្នែកយើងមើលឃើញអញ្ចឹងអាហ្នឹងប្រភេទខ្លាញ់ហ្នឹងដែលគេហៅថា trans fat trans fat ហ្នឹងអាចជាប្រភេទខ្លាញ់ដែលគ្រោះថ្នាក់ជាទីបំផុតសម្រាប់រាងកាយរបស់យើងដូច្នេះបងប្អូនដែលទៅចូលចិត្តញ៉ាំ fish and chip ហើយអីដូចបើសិនបងប្អូនណាដែលធ្លាប់ធ្វើនៅក្នុងហាង restaurant អីចឹងខ្លាញ់ដែលប្រើយូរយូរទៅគេអត់មានបោះចោលទេណាខ្លាញ់ហ្នឹងគេនឹងដាក់ចូលក្នុងធុងហើយមានអ្នកគេមកប្រមូលយកទៅវិញទៀតនឹងគេយកទៅគេធ្វើការរមាស់ច្រោះអីតាមវិធីមិនគ្រប់ខ្ញុំមិនដឹងណាដូច្នេះគេអត់មានចោលទេប្រភេទហ្នឹងដូច្នេះយើងដែលយើងជាអ្នកដែលទៅពិសានៅចំណីនៅក្នុង restaurant ឬក៏តាមហៅថា fast food ហ្នឹងបងប្អូនគួរតែចាំថាប្រភេទហ្នឹងគឺថាគ្រោះថ្នាក់ជាទីបំផុតហ្នឹងហើយអត់ល្អទេហ្នឹងហើយដែលជាដើមចំដែលធ្វើឲ្យLDL ជាមួយ triglyceride ហ្នឹងវាឡើងខ្ពស់នៅក្នុងរាងកាយរបស់យើងហ្នឹងហើយតែជាដើមចំណាហ្នឹងហើយហើយជាពិសេសនៅក្នុងនំឬក៏ស្អីដែលគេធ្វើស្រាប់ស្រាប់នំ biscuit អីហ្នឹងគេសិតតែមានប្រើខ្លាញ់នៅក្នុងទៀតដើម្បីថែរក្សាវាបានយូរហើយខ្លាញ់ឲ្យវានំនោះវាឈ្ងុយអីចឹងណាប្រភេទខ្លាញ់នៅក្នុងទាំងអស់ហ្នឹងមនុស្សភាគច្រើនច្រើនតែមើលរំលងស្មានថាវាអត់មានជាតិអីតាមតាមពិតខ្លាញ់នឹងជាប្រភេទខ្លាញ់មួយដែលគេហៅថា trans fat នឹងគេថាគ្រោះថ្នាក់ជាទីបំផុតហ្នឹងហើយដូច្នេះបងប្អូនគួរតែកាត់បន្ថយការញ៉ាំ chip fish and chip ឬក៏ញ៉ាំរបស់គ្រឿងដែលគេបំពងបំពងនៅក្នុងផ្ទះហ្នឹងហ្នឹងហើយបងប្អូនគួរតែចាប់អារម្មណ៍ជាពិសេសដូចខ្ញុំលើណាខ្ញុំទៅស្រុកយើងអីហ្នឹងខ្ញុំឃើញនៅតាមជើងភ្នំអីគេបំពងមន់ដុតមន់អីចឹងណាផ្ទះឆ្នាំមកផ្ទះហ្នឹងគឺឡើងខ្មៅគ្រិចហើយហ្នឹងនៅតែជលក់មន់ចូលទៅលើកមន់ឡើងមកមន់ឡើងក្រហមល្ងីឡើងស្អាតឈ្ងុយឆ្ងាញ់ណាប៉ុន្តែបើសិនជាយើងមើលឲ្យជ្រៅនៅក្នុងផ្ទះហ្នឹងសួរថាក្នុងរយៈពេលដែលចំអិនហ្នឹងរយៈពេលប្រមាណហើយខ្លាញ់កាលណាដែលវានៅក្នុងផ្ទះហ្នឹងវាពីមួយថ្ងៃទៅមួយថ្ងៃក្តៅវាបំលែងសារជាតិខ្លាញ់ហ្នឹងវាទៅជាសារជាតិមួយគីមីហ្នឹងដែលធ្វើឲ្យប៉ះពាល់ទៅសុខភាពរបស់យើងខ្លាំងណាស់ប៉ុន្តែយើងជាទូទៅយើងមើលអត់ឃើញទេដូច្នេះតាមរយៈដែលខ្ញុំនិយាយបើខ្ញុំសុំទោសដែរបងប្អូនដែលអ្នកលោកអាជីវករអីចឹងចឹងអាហ្នឹងវាប៉ះពាល់ប៉ុន្តែខ្ញុំមិនដឹងនិយាយថាម៉េចអានេះខ្ញុំវិជ្ជសាស្ត្រយើងត្រូវតែនិយាយធាតុពិតនៃកាសប៉ះពាល់ហ្នឹងហើយដូច្នេះក៏សូមអភ័យទោសហើយក៏សូមលើកទឹកចិត្តឲ្យបងប្អូនគួរតែកាត់បន្ថយនៅម្ហូបនៅចំអិនដែលចំអិនស្រាប់ស្រាប់បំពងទាំងអស់ហ្នឹងទៅដើម្បីសុខភាពហើយសួរថាបើសិនយើងញ៉ាំអញ្ចឹងវាគ្រោះថ្នាក់យ៉ាងម៉េចវាមិនមែនក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃមួយខែពីរខែទេ
ដូចជាយើងឃើញអាកូលេស្តេរ៉ុលនៅក្នុងឈាមរបស់យើងក្នុងទៅពិនិត្យលើកហ្នឹងយើងឃើញខ្លាញ់របស់ក្នុងឈាមរបស់យើងវាខ្ពស់សួរថាមួយខែពីរខែមួយឆ្នាំក្រោយហ្នឹងយើងស្លាប់ដោយសារហ្នឹងទេវាអាចមិនស្លាប់ទេហើយក៏វាអត់មានអាការៈអីធ្វើឲ្យយើងពិបាកឈឺក្បាលវិលមុខអីទេប្រភេទលើសកូលេស្តេរ៉ុលហ្នឹងក៏វាមិនបងប្អូនលុះត្រាតែវាច្រើនពេកអាហ្នឹងបានធ្វើឲ្យក្នុងឈាមរបស់យើងវាខ្លាញ់កាណាកោសិការបស់យើងអេម៉ូឃ្លូប៊ីនកោសិកាឈាមរបស់យើងកាណាខ្លាញ់វានៅជុំវិញនឹងច្រើនពេកវាធ្វើឲ្យចាប់អុកស៊ីសែនពីសួតយើងហ្នឹងមកចិញ្ចឹមកោសិការបស់យើងហ្នឹងអត់បានគ្រប់គ្រាន់ណាអាហ្នឹងក៏ធ្វើឲ្យយើងមានអាការៈអាចឈឺក្បាលវិលមុខដោយសារយើងខ្វះអុកស៊ីសែនខ្វះអុកស៊ីសែនដោយសារអីដោយសារកោសិកាឈាមរបស់យើងហ្នឹងវាពុះពេញដោយខ្លាញ់ច្រើនពេកវាធ្វើឲ្យវាអត់មានសមត្ថភាពក្នុងការចាប់អុកស៊ីសែនដើម្បីយកមកចិញ្ចឹមកោសិកាណាអាហ្នឹងវាតែប៉ុណ្្នឹងប៉ុន្តែសួរថាឲ្យវាស្លាប់នៅក្នុងរយៈពេល1ឆ្នាំ2ឆ្នាំគឺអត់ទេប៉ុន្តែវាជាហានិភ័យមួយអាចឲ្យយើងស្លាប់នៅ10ឆ្នាំក្រោយហ្នឹងហើយដូច្នេះបើសិនជាយើងមិនការពារពីពេលនេះទៅ10ឆ្នាំក្រោយឬក៏5ឆ្នាំក្រោយយើងអាចប្រឈមនឹងបញ្ហាទាំងបេះដូងស្លាប់មួយជំងឺខ្លួនឬក៏ឡើងសម្ពាធឈាមហ្នឹងហើយដូច្នេះនេះខ្ញុំនិយាយនេះមិនមែននិយាយបន្លាចបងប្អូនទេណាអានេះគឺជាអវិជ្ជាសាស្ត្រពិតគឺថាមួយបូកនឹងមួយត្រូវតែ2ដូច្នេះវាមិនអាចជាកិច្ចផុតទេបើសិនជាយើងមិនគិតពីបញ្ហាហ្នឹងវានឹងទៅដល់អញ្ចឹងហើយដូច្នេះវាមិនអាចអីទេមិនមែនជារឿងមួយដែលនិយាយបន្លាចទេណាហើយខ្ញុំក៏សង្ឃឹមថាក្រោយពីបងប្អូនស្ដាប់បញ្ហាហ្នឹងបងប្អូនចាប់ផ្ដើមពីពេលហ្នឹងទៅនឹងហើយហើយយើងតាមដានរាងកាយរបស់យើងតាមរយៈដែលតាមដានកូលេស្តេរ៉ុលក្នុងរាងកាយរបស់យើងបាទខ្ញុំក៏សូមបញ្ចប់នៅប្រធានបទអំពីកូលេស្តេរ៉ុលនៅត្រឹមប៉ុណ្្នឹងចុះនឹងហើយសង្ឃឹមថាបងប្អូនវែងពេកក៏បងប្អូនស្ដាប់ក៏ធុញដែរ